រាត្រីសុស្ដីបងប្អូនប្រិយមិត្តស្ដាប់ Virtual Video ទាំងអស់គ្នាហើយសំឡេងតបោនឹងរៀងរអារអូនតិចណាបាទក៏សូមគោរពជំរាបសួរនិងសុស្ដីប្រិយមិត្តដែលកំពុងតែតាមដានស្ដាប់ការផ្សាយបន្តកម្មវិធីរាត្រីរន្ធត់ពីស្ថានីយ៍ Virtual Video ទាំងក្នុងក៏ដូចជាក្រៅប្រទេសហើយដូចគ្នាដែរខ្ញុំគណៈខ្ញុំបាទអ៊ំកុសលក៏សូមបាក់ក្រាបថ្វាយបង្គំព្រះសង្ឃគណៈគុណម្ចាស់គ្រប់ព្រះអង្គព្រះតេរានុត្រៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈគណៈអញ្ចឹងកម្មវិធីរាត្រីរន្ធត់ដូចជាប្រមាណសប្តាហ៍ដែរដែលយើងអខានដោយសារតែខ្ញុំគណៈនឹងចប់ភារៈរវល់មែនទែនហើយថ្ងៃនេះថាអាចថាអាខានក៏ប៉ុន្តែព្យាយាមមែនទែនបាទដើម្បីមិនចង់ឲ្យមានការអាខានណាមួយទេឥឡូវហ្នឹងគឺអត់អីទេអាចជ្រៀតបានហើយក៏រៀបចំពេលវេលានៃការផ្សាយបន្តនេះជូនទៅដល់បងប្អូនប្រិយមិត្តស្ដាប់ប្រសងគណៈគុណម្ចាស់បាទដែលកំពុងតែតាមដានស្ដាប់ការផ្សាយបន្តនៅរឿងពិតការពិតជុំវិញទៅលើរឿងរ៉ាវព្រលឹងវិញ្ញាណខ្មោចព្រះបិសាចឬក៏អភិនិហាណាមួយដែលជារឿងរ៉ាវអាកំបាំងសម្រាប់សង្គមខ្មែរយើងដែលបងប្អូនប្រជាពលរដ្ឋបានអ្នកដែលជួបប្រទះអ្នកដែលបានឮបានឃើញបានដឹងទៅលើរឿងរ៉ាវជំនឿមួយនេះគឺតែតែមានការជឿជាក់ហើយហើយក៏លោមកព្រះបិតយើងជាច្រើនមិនថាប្រសក់ឬក៏ព្រះសង្ឃទេលោកតែងតែនិមន្តនឹងទូរស័ព្ទដើម្បីឲ្យចែករំលែកនឹងការពិតក៏ណាអញ្ចឹងយើងនឹងបន្តការពិតទៅលើរឿងរ៉ាវពិតមួយនេះឲ្យជាថ្មីទាំងបងប្អូនកំពុងតែតាមដានស្ដាប់តាមរយៈវិទ្យុបាទដែលផ្សាយបន្តសឹងទៅទូទាំងប្រទេសហើយយើងផ្សាយតាមរយៈ website video បាទគឺ www.vayofm.com ក៏ដូចជាការផ្សាយ live តាមរយៈបាទ page Facebook VOFM ផ្ទាល់កណាអញ្ចឹងក៏ខ្ញុំកណាក៏សូមក្រាបថ្វាយបង្គំនិងសូមជម្រាបសួរជាថ្មីហើយដូចគ្នាដែរបងប្អូនដែលស្ដាប់តាម Facebook page ក៏អាចបន្តជួយចែករំលែកការផ្សាយបន្តនេះបាទនេះថា share ចែករំលែកផងហើយក៏អរគុណបាទការជួយបន្តបាទចែករំលែកនេះក៏ណាអញ្ចឹងរាត្រីនេះគឺយើងត្រូវនឹងរាត្រីថ្ងៃសៅរ៍ទី4កើតខែផល្គុនឆ្នាំចសម្បត្តិស័កពុទ្ធសករាជ2562ហើយក៏ត្រូវនឹងរាត្រីថ្ងៃសៅរ៍ទី9ខែមីនាគ្រិស្តសករាជ2019ការពិតគឺយើងនឹងមានបន្តចែករំលែកទៅដល់លោកអ្នកនាងកញ្ញាប្រិមិត្តយើងទៅលើរឿងរ៉ាវជំនឿមួយនេះឬក៏ព្រលឹងវិញ្ញាណអមនុស្សខ្មោចព្រះបិសាចដូចគ្នាដែរវត្តមានព្រះមិត្តយើងកំពុងតែតាមដានស្ដាប់ទាំងព្រះសង្ឃឬក៏សាមញ្ញប្រសក
អាចចូលរួមនិងនិមន្តចូលរួមដើម្បីចែករំលែកនូវការពិតមកកាន់ការផ្សាយវិទ្យុនេះក៏ណាអញ្ចឹងយើងមានលេខទូរស័ព្ទដៃដល់ទៅ2ខ្សែណោះបានន័យថា2ប្រព័ន្ធកណា2ប្រព័ន្ធគឺប្រព័ន្ធទូរស័ព្ទដៃ smart គឺយើងមានលេខ0166610055កណា0166610055និងប្រព័ន្ធទូរស័ព្ទដៃ0 cellcard កណា cellcard ហ្នឹងគឺ0996610055ដែរអញ្ចឹងដូចស្មាតទេកណាអញ្ចឹង099ឬក៏016 66 10 55កណាអញ្ចឹងក៏សូមជម្រាបសួរសម្រាប់បងប្អូនដែលបានសួរនៅក្នុងpage Facebook ផងដែរណាអរគុណហើយក៏សួស្តីបងប្អូនហើយក៏សួស្តីភិរុនដែលបានសួរថាពីសប្តាហ៍ទៅណាឃើញលវលមិនថាថ្ងៃនឹងដែរក៏ប៉ុន្តែយើងឆ្លៀតណាចូលរួមជាមួយគ្នាក៏ណាឲ្យដល់ឡាយពេលវេលានៅក្នុងការផ្សាយរបស់យើងហ្នឹងគឺថ្មហ្នឹងគឺម៉ោង9:15យប់កណា15នាទីយប់ហើយហើយវាដើរលឿនមែនទែនកណ្ដាហើយរាត្រីនេះក៏យើងនឹងមានការពិតដើម្បីចែករំលែកបន្តដែរហើយលើសុំបន្តបាទបាទអាឡូជំរាបសួរបាទបាទអរគុណបងប្រុសហើយអញ្ជើញទូរស័ព្ទមកពីខាងណាដែរបងបាទនៅខាងស្វាយជ្រុំអូនៅខាងស្រុកស្វាយជ្រុំបងប្រុសណាបាទបាទបាទអរគុណដែលបងប្រុសបានអញ្ជើញចូលរួមពិតជាមានការពិតដើម្បីចែកជូនបងប្អូនណាបងប្រុសបាទបាទអញ្ចឹងបងមិនមែនយឺនបងទេអូនគូសាខ្ញុំវាឃើញអូគូសាខ្ញុំវាបាទបាទបាទសូមអញ្ជើញចុះបងឲ្យបងស្រីមកបាទជម្រាបសួរបងស្រីចាចាចាអរគុណបាទអញ្ចឹងបងអ្នកឃើញនៅព្រលឹងវិញ្ញាណខ្មោចហ្នឹងណាខ្ញុំនោះវាអាយុរងហុកទៀតហើយណាហុកលឹង6ទៀតហើយអូមិនតែមិនចង់និយាយថាបងខ្ញុំនៅទី3ហ្នឹងលោកទី3នេះខ្ញុំទៅរកដីខ្ញុំគឺការបិទបាទបាទគឺការបិទមិនគ្រប់ដីខ្ញុំទៅស្រែណោះបាទបាទអមីងបាទដល់ពេញគឺធ្វើទៅប្រហែលគឺថាថាគឺគឺលោកថាបងទៅគឺចង់ហាត់ទៅគឺចង់បាទគឺគាត់ហ្នឹងដែរចេញទៅអង្គនេះក៏ដែរបបិទគេដែរខ្ញុំគិតថាគេអង្គមិនដែរចង់ទៅវិញអឺ
ខាយអញ្ចឹងបាទបាទចង់ទៅណាអូអាងហ៎អឺអូដល់លោកបាទតាមគិតដល់ស្ងមួយដល់ស្ងព្រមដល់តាមគិតចិត្តដើរតាមអត់តាន់ចាដល់តាមគិតដល់ពេលអញ្ចឹងទៅក៏អីទៅកំខាងទៅវិញអឺគឺតែលោកបាទទៅដល់ព្រីវិញក៏ទៅដល់នៅតាមចាក់ទៅវិញទៅនឹងអីខ្ញុំពលិកក៏ចង់ចាក់ពីចង់ដល់កពេលនឹងកាត់ទឹកនេះវាមិនដល់ពេកខ្ញុំអាយនឹងខ្លាច់វត្តខ្ញុំកន្លែងបានចាក់ទៅខ្ញុំមិនដឹងឡើយនៅអាងមកទៅខ្ញុំមកបានបានស្រីបាទអីហើយដល់ពេលស្គាល់ទីកន្លែងយ៉ាងហើយតែតាមពូមកពូដែរនេះចូលដល់ពូនេះខ្ញុំចង់បាក់ទៅពូដែរពូបញ្ញាបញ្ញាចង់បាក់បាទគឺលោកខ្ញុំគាត់បានតែគាត់ខ្ញុំហើយខ្ញុំធ្វើបាក់ខ្ញុំខ្ញុំខ្លាចណាស់អូបងតើខ្ញុំមើលទៅខ្ញុំដូចខ្ញុំចិត្តចង់ទៅទេវិញខ្ញុំចង់ដឹងខ្ញុំទៅមកវិញអូកំដៅដែរនៅដល់ថាចាប់មិនដាច់ទៅទេខ្ញុំខ្លាចអឺដល់កន្លងថាខ្ញុំអត់មានចិត្តទៅទេបាទអ៊ំស្រីអរគុណមែនទេដោយសារតែដូចជាលឺសលេងត្រិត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 ណ៎អ៊ំណោះបាទបាទបន្តទៀតអូប៉ុន្តែវាអត់ឲ្យយើងឃើញមុខមាត់វាទេណ៎អ៊ំណោះអឺវាអត់ឲ្យយើងឃើញមុខមាត់វាបែបម៉េចទេណ៎អ៊ំស្រីណែអូអរគុណពីបានបានខ្ញុំបាត់ទៅខ្ញុំមានដល់មានហើយជា20ម៉ែត្រគ្នាអូ20ម៉ែត្រអញ្ចឹងចង់ទៅហ្នឹងទៅទៅបានបានបានទៅគិតទៅអរគុណណាអ៊ំស្រីណាអរគុណអ៊ំស្រីនិងអ៊ំប្រុសដែលបានព្យាយាមចូលរួមហើយជូនពរអ៊ំទាំងពីរក៏ដូចជាក្រុមគ្រួសារសុខសប្បាយសុខភាពល្អបាទជម្រាបលីអ៊ំស្រីអរគុណច្រើនបាទអធិស្ឋានសម្រាប់បងប្អូនប្រិមិត្តផងហើយប្រហែលជាស្ដាប់ពេលខ្លះអត់បានដោយសារតែលឺសំឡេងក្រឹកគ្រុកក្រឹកគ្រុកអញ្ចឹងទៅហើយខ្ញុំក៏បានតាមដានស្ដាប់អ៊ំស្រីគាត់មានប្រសាសន៍បាញ់មិញបានច្រើនហើយក៏សង្កេតថាប្រិមិត្តយើងក៏អាចតាមដានយល់នៅការពិតដែលអ៊ំស្រីគាត់បានលើកឡើងក៏ដូចជាជម្រាបជូនបាទនៅក្នុងកម្មវិធីរបស់យើងអញ្ចឹងហើយអ៊ំស្រីមកដល់ហើយបច្ចុប្បន្នមិញដូចជា67ឆ្នាំណាបាទ67ហើយការពិតគាត់បានជួបប្រទះបើសិនជាយើងនិយាយអំពីការឆ្លោះបញ្ចាំងទៅលើរឿងរ៉ាវវិញ្ញាណព្រលឹងខ្មោចឬក៏អភិនិហាណាមួយដែលវាអាចថាស្ដែងចេញឲ្យយើងឃើញក្នុងរូបភាពណាមួយក៏ដោយ
ឬក៏រឿងរ៉ាវផ្សេងផ្សេងដែលកើតមានគឺពេលខ្លះយើងនឹកឃើញវាមិនដល់ហើយវាអាចនឹងបញ្ចេញនៅសកម្មភាពឬក៏រឿងរ៉ាវបែបនោះអីយើងឃើញមកដល់ពេលបច្ចុប្បន្ននេះសម្រាប់ការជឿទៅលើជំនឿសម្រាប់ផ្នត់គំនិតបងប្អូនខ្មែរយើងក៏មានបងប្អូនយើងមួយចំនួនក៏លោកជឿជាក់ថាខ្មោចដែលយើងហៅសាមញ្ញណាកណាដែលយើងហៅសាមញ្ញថាខ្មោចនឹងឬក៏ព្រលឹងវិញ្ញាណឬក៏អភិនិហាណាមួយនៅក្នុងបែបជំនឿប្រជាពលរដ្ឋខ្មែរយើងក៏ដូចជានៅតាមបណ្ដាស្រុកភូមិដែលបងប្អូនប្រជាពលរដ្ឋនោះនៅដែលនិយមជំនឿតតគ្នាក៏នៅតែមានជំនឿក៏ដូចជាក៏ដូចជាវត្តមានបងប្អូនខ្មែរយើងមួយចំនួនធំដែរដែលលោកមិនមានជំនឿទៅលើរឿងរ៉ាវទាំងអស់នោះទេកណាពោលគឺយើងមានហេតុផលនឹងការយល់ឃើញរឿងខ្លួនបានន័យថាគឺផ្អែកទៅលើការយល់ឃើញរបស់លោកអ្នកអញ្ចឹងជុំវិញនឹងរឿងរ៉ាវខ្មោចព្រាយបិសាចព្រលឹងវិញ្ញាណបាអភិនិហារឿងរ៉ាវទាំងអស់នេះការយល់ឃើញរបស់បងប្អូនគឺសុទ្ធតែត្រឹមត្រូវសុទ្ធតែត្រឹមត្រូវគឺការយល់ឃើញរៀងខ្លួនបាបែបផែនបែបមិចចឹងទៅពេលខ្លះលោកអ្នកក៏អាចថាជួបខ្លួនឯងនៅរឿងរ៉ាវណាមួយដែលពីមុនមកយើងមិនជួបយើងបានដឹងបានជួបបានឃើញយ៉ាងទីយើងក៏មានជំនឿបងប្អូនខ្លះគាត់មិនមានជំនឿទេពួកឲ្យគាត់ជឿមិនការស្វែងយល់និងការយល់ឃើញរបស់គាត់ក៏ដូចជាគាត់មិនដែរជួបនៅរឿងរ៉ាវនោះក៏ជារឿងមួយត្រឹមត្រូវកណ្ណាអញ្ចឹងជុំវិញនឹងរឿងរ៉ាវអស់នេះគឺស្ថិតនៅលើការពិចារណានិងយល់ឃើញរៀងខ្លួនសមត្ថកម្មផ្សេងដែលលោកអ្នកយល់ឃើញនឹងក៏វាត្រឹមត្រូវសមហេតុផលរៀងខ្លួនដែរក្រន់តែថាយើងគឺកុំប្រមាទទៅគឺបានហើយក៏ដាសម្រាប់វត្តមាននៅខ្ញុំកណាខ្ញុំបាទអ៊ំកុសលដែលជាអ្នករៀបចំការផ្សាយយើងធ្វើដំណើរការកម្មវិធីនេះមកដូចជាយូរឆ្នាំកណ្ណាយូរឆ្នាំដែរហើយហើយខ្ញុំកណ្ណាក៏សម្រាប់ខ្លួនឯងគឺជឿជាក់នៅកម្មពិតទាំងអស់នេះទី1មិនមែនទាមទារការឲ្យបងប្អូនត្រូវតែជឿហើយទៅគេធ្វើកម្មវិធីអញ្ចឹងគេអ្នកនិយាយអញ្ចឹងអត់ទេក៏គុំគិតអញ្ចឹងគិតឲ្យវិញដែលលោកអ្នកយល់ឃើញថាវាមានឬអត់ពិតប្រាកដឬអត់
ចឹងបានថាខ្ញុំកណាក៏បានជួបនៅរឿងរ៉ាវខ្លះខ្លះច្រើនដែរមកដល់ឥឡូវណាជុំវិញនឹងរឿងរ៉ាវព្រលឹងវិញ្ញាណនេះទី1ហើយទី2ក៏យើងបានចុះទៅដល់ទីតាំងទីកន្លែងបងប្អូនប្រជាប្រដ្ឋយើងនៅតាមបណ្ដាស្រុកភូមិតំបន់ដាច់ស្រយាលអីចឹងជាដើមទៅដល់ទីនោះគឺលោកមានការជឿជាក់ណាបានជំនឿអីជាដើមឬក៏អ្វីដែលកើតមានតែមិននឹកស្មានដល់សម្រាប់ប្រជាជននៅទីនោះបាទក៏ណាស់អញ្ចឹងចំពោះរឿងរ៉ាវនេះយើងនឹងមានការអធិប្បាយជាច្រើនសម្រាប់បងប្អូនប្រិយមិត្តស្ដាប់ក្នុងការពិចារណាជាមួយគ្នាប្រសិនបើមាននៅសំណួរសួរណាមួយក៏ណាបងប្អូនក៏អាចនិមន្តនឹងទូរស័ព្ទចូលរួមបានមកកាន់កម្មវិធីយើងសួរនៅក្នុងការផ្សាយផ្ទាល់ឬក៏អាចសរសេរនៅក្នុងការ live តាម page ចុះ Facebook បើសិនជាអត់បានទូរស័ព្ទចូលរួមឬក៏ទូរស័ព្ទពិបាកចូលអីក៏សរសេរក្នុងនឹងទៅហើយខ្ញុំក៏បានមើលឃើញរាល់អ្វីដែលបងប្អូនលោកបានសរសេរជាសំណួរណាមួយកើតឡើងហើយយើងនឹងធ្វើការឆ្លើយតបតាមលទ្ធភាពដែលបានដឹងបានយល់ហើយប៉ុណ្ណាយើងយកប៉ុណ្ណឹងហើយបើសិនជាយើងមិនមានសមត្ថកម្មឬក៏មានអ្វីដែលជាភាពច្បាស់លាស់ជម្រាបជូនបងប្អូនទេយើងសូមទុកហើយយើងនឹងបន្តបានសួរព័ត៌មានពីចាត់ប្រតិចារប្រសងដែលមានជំនឿទៅលើរឿងរ៉ាវនេះដើម្បីចែករំលែកនៅសប្តាហ៍ក្រោយឬក៏ពេលក្រោយគាត់ណាកណ្ណាអញ្ចឹងយើងបន្តទៀតយើងបន្តសម្រាប់ការចូលរួមប្រិមិត្តយើងក៏ដូចជាប្រសងអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទស្មាតក៏បានប្រព័ន្ធសែលខាតក៏បានកណ្ណាគឺយើងមានលេខដូចគ្នាទេ1 ក្បាល 016ស្មាតហើយសែលខាតគឺ099កណ្ណាហើយលេខទាំងពីរនេះដូចគ្នា66 10គុណនឹង55កណ្ណា099ឬក៏01666 10គុណ55បាទអញ្ចឹងយើងក៏មានសំណួរបងប្អូនយើងខ្លះក៏លោកបានសួរថាដូចបងអូនប្រុសអេនដ្រចាក់សាន់ណែយកឈ្មោះនេះឈ្មោះបរទេសណែប៉ុន្តែបងអូនតាមដានស្ដាប់កម្មវិធីហើយបងនឹងឆ្លើយតបបន្តិចទៀតហើយយើងជឿសុំបញ្ចប់ការចូលរួមសិនចុះណែបាទជំរាបសួរបាទអូបានដាច់ទៅវិញបាទឥឡូវមានការចូលរួមបន្តឥឡូវយើងចាំបន្តិចភ្ជាប់ជូនហើយក៏ឆ្លើយតបសំណួរបងអូនអូនបានសួរថាហេតុអ្វីព្រលឹងមួយចំនួនឲ្យយើងឃើញតាមរយៈកន្ទុយភ្នែកយើងអត់មានចម្លើយណាមួយដែលអាចឆ្លើយឲ្យវាត្រូវទេទី1
វាអាចថាជាការពិតសម្រាប់បងអូនដែលបានឃើញអញ្ចឹងហើយយើងឃើញវាមិនច្បាស់មកព្រិចអញ្ចឹងទៅក៏ប៉ុន្តែពេលខ្លះវាមិនមែនជាព្រលឹងវិញ្ញាណអីទេដែលអាចថាយើងកំពុងតែគិតពីរឿងរ៉ាវទាំងអស់ហ្នឹងឬក៏យើងកំពុងតែនៅក្នុងស្ថានភាពកលៈទេសៈពេលណាពេលស្កាត់ពេលយប់អីចឹងទៅឃើញអីតិចតួចមិនតិចយើងគិតថាវាជាព្រលឹងវិញ្ញាណឬក៏អ្វីមួយដែលអាចឲ្យយើងឃើញតាមរយៈកទុយភ្នែកអញ្ចឹងវាមិនអាចថាវាឲ្យចំបែបណាសម្រាប់បងអូននោះទេប៉ុន្តែសម្រាប់ព្រលឹងវិញ្ញាណនេះតាមដែលខ្ញុំយល់គឺបើវាត្រូវឲ្យយើងឃើញឬក៏វាត្រូវឲ្យយើងលោយើងអីចឹងជាដើមគឺមិនចាំបាច់តែកតុយភ្នែកឬឲ្យឃើញតែចឹងទេកណ្ណាចឹងគឺវាឲ្យយើងឃើញក្នុងរូបភាពណាមួយបានមិនថាជាការឲ្យឃើញជារូបនេះនោះអីចឹងទៅឬក៏សំឡេងឬក៏ក្លិនអីជាដើមនេះគឺជាពពួកវិញ្ញាណបាអមនុស្សព្រលឹងខ្មោចអីដែលឲ្យយើងបានឃើញបានដឹងអំពីវាក៏ដែរអញ្ចឹងយើងក៏សូមឆ្លើយតបប៉ុណ្្នឹងចោះក៏ដល់ថាកុំបដោតខ្លាំងថាឃើញអញ្ចឹងវាខ្មោចឃើញអញ្ចឹងវាព្រលឹងមកនោះមិននេះមិនអញ្ចឹងទាំងអស់ទេហើយក៏មិនប្រកាសថាមិនមែនការពិតដែរវាអាចជាការពិតដែរណាព្រលឹងវិញ្ញាណឥឡូវខ្ញុំកណានសូមចាប់ការចូលរួមសិនបាទអាឡូជំរាបសួរបាទអាឡូបាទបាទជំរាបសួរបងទូរស័ព្ទពីខាងណាដែរបាទ Hello បាទទទួលបានទេបងបាទបាទទូរស័ព្ទពីខាងណាមកវិញបងប្រុសបាទខ្ញុំនៅម្ដុំកាមេរ៉ាបាត់ដំបងអូក្នុងទីរួមខេត្តតែម្ដងបាទបាទអរគុណបាទបងប្រុសមានអ្វីកាប់ពិតណាដែលចង់លើកឡើងបាទខ្ញុំសូមបានស្ដាប់បងសូមនិយាយមកនេះតែទៅជួយបាទបងបានខ្ញុំមានរឿងមួយឆ្នាំ1981បាទបាទហើយនឹងចង់ចាំច្បាស់ហ្មងអបងនេះម្ដងបាទខ្ញុំផ្ទោះខ្លួនឯងខ្ញុំនៅយុវ20ឆ្នាំអាយុខ្ញុំ20ឆ្នាំឥឡូវខ្ញុំ58ហ្នឹងបាទបងបានបាទពេលនោះខ្ញុំនាំមិត្តភក្តិខ្ញុំទៅលេងវត្តឯកខ្ញុំវត្តឯកខ្ញុំយើងស្គាល់បងបាទបាទវត្តឯកខ្ញុំហ្នឹងក៏ថ្ងៃហ្នឹងក៏ទៅលេងវត្តឯកហ្នឹងដូចតែចូលឆ្នាំខ្មែរបាទថ្ងៃទី2ទី3ក៏ខ្ញុំចាំមិនភ្លេចណាបាទបងបាទតលៃក៏ទិញស្រាម្ដងទៅស្រាហ្នឹងក៏កាលហ្នឹងអត់ចេះញ៉ាំស្រាទេចាស្រាជាមគោយើងគេថាជាមគោម្ដងប្រហែលរូលីខ្វែនណាបាទបាទគឺជីកង់ទៅតាមដល់ដូនទៀវទៅតលៃវត្តឯទៅគង្គុយលើវត្តឯហ្នឹងក៏កោះស្រាហ្នឹងកោះស្រាហ្នឹងក៏ឃើញខ្មោចទេសម្រាប់ចោលឬគេអូយគ្រឿងបាទគ្រឿងក៏ពិតណាអើតាមកសិនវត្តហ្នឹងកសិនណាកសិនហ្នឹងកពុតខ្ញុំកពុតនៅហ្នឹងកពុតនៅហ្នឹងហើយបើពេលខ្ញុំគាត់ថាចាក់ស្រាចូលមកចូលអានោះផឹកមកអូហើយខ្ញុំគាត់ថាចូលស្រាអាស្រាតិចផងគឺនិយាយលេងនេះកពុតអត់ចេះញ៉ាំស្រាទេបាទបាទបងបាទបាទហើយគាត់មិនធម្មតាហ្នឹងវាលោកទេវិញអូយូអូតទៅមកដល់ទៅយប់ហ៎
មកដល់ពេលយប់យប់អតិថិជនណាយប់ហើយខ្ញុំមានកូនណាកូនកូនកូនខ្លួនមួយកូន2ទេតែផ្លេចទៅកូន2ហ្នឹងបាទកូននោះមកយប់មកយប់ខាងពេកមកដល់ពេលយប់អញ្ចឹងសម័យយើងអត់ចង្គៀងទេមិនមានពូលភ្លើងមួយទេអូនបាទបាទត្រូវបងបាទងើបឡើងងើបឡើងអត់ចង្គៀងបន្តឃើញអាខ្មោចមកឡើងមកតាមកម្មវិធីខ្ញុំអូយយឃើញស្មាមផ្សេងបងអូបលឹងវាតាមហ៎បងឯងបាទខ្ញុំលើយុគ5ជាថ្ងៃបាទបងបានបាទជាថប់ហើយតែឃើញខ្មោចមកឡើងកម្មវិធីតាមកណ្ដាលទៅខ្ញុំហ៎អូយឃើញអាអាវកាឡាហ្នឹងឯងភ្នែកក្លួងមកដល់ខ្ញុំប៉ិនមិនធ្វើស្អីទេវាមិនធ្វើឲ្យយើងរន្ធត់អីណាគាត់ទៅពីវាហ្នឹងឡើងមកអត់ជួយព្រឹកខ្ញុំបងពី12យប់នឹងអូយោបងអាយោយ៉ាពីផ្ទះទៅខ្ញុំរឿងហាក់ហ្នឹងចាំតែប៉ុណ្្នឹងហើយជុំនេះវាអញ្ចេះទេបងប្រុសវាអាចថាយើងទៅដល់ហ្នឹងដូចថាវាចៃដន្យយើងឃើញពលឹងវិញ្ញាណវាឃើញច្បាស់ផងហើយហើយក៏វាបានវាក់អឺនឹងយើងហ៎អញ្ចឹងវាមកតាមែនទេបងបាទវាឡើងអត់ដល់ទៀតទេឡើងខ្ញុំក៏ចាប់អត់ចង្គៀងកូនយំណាបាទបងគាត់ជួយឃើញអាហ្នឹងឡើងមកផងហើយអាពីអាវឡាហ្នឹងលេខកលុងដាក់ខ្ញុំមកឡើងមកដល់អាយោហើយខ្ញុំមិនចាប់អារម្មណ៍ថាវាខ្លាចអីវាអត់ទេបានហើយក៏ពេលទៅចូលខ្ញុំទំជប់នឹងបារោអើចូលហ៎ចូលបងហ៎ព្រលឹងវាចូលបាទចូលខ្ញុំចូលចឹងមិនទៅបងអាចចូលថាអត់ឲ្យស្រាវាផឹកទេតែប៉ុណ្្នឹងហ៎អូវាស្រួលបាទមិនបានមិនឲ្យស្រាផឹកបងណាជុំខ្ញុំអត់បាននិយាយអីបងហើយមិនអាចខ្ញុំបងប្អូនឆោលរពេញផ្ទះបារោយើងក៏មិនចាប់អារម្មណ៍ណាទៅនិយាយអញ្ចឹងព្រោះយើងជាសម័យខ្លួនផងណាតែហេតុអីដែលយើងប្រើភាសាថាម៉េចមិនអោយស្រាខ្ញុំផឹកបាទខាងនេះខ្ញុំនៅយុវ20ឆ្នាំគេថាខ្ញុំអត់បានចេះញ៉ាំចាយផងហ្នឹងតែតាមតែតែញ៉ាំគាត់តែនិយាយពីប្រអួតគេអញ្ចឹងណាថាមានស្រាផឹកឬមិនអត់ចេះទោះតើវាចំណងនឹងអញ្ចឹងអឺតាមដែលខ្ញុំដឹងមួយទៀតមិនខុសទេដូចជាយើងនៅម្ដុំវត្តឯជំនាញហ្នឹងក៏មានវាយខ្មោចំណងអពោដែរណាមែនទេបងអូសម្រាប់ខ្លាំងណាស់បងស្លាប់ច្រើនពួកខ្ញុំដឹងបាទចាណាបាទកន្លែងនៅអាកុលដើម7មួយចាស់វសាមិនដឹងគេកាប់នៅខ្ញុំខាន់ទៅច្រើនឆ្នាំចង់បាត់ខ្ញុំមិនស្លាប់ជាប់នៅទីខ្ញុំមកយកដែរខ្ញុំអូស្លាប់នៅទីមកយកដែរបន្តអីនេះគេវាធ្វើបាបអីទេអត់ទេខ្ញុំអត់ដឹងថាគេស្លែងទីអប់រំផងខ្ញុំមិនដឹងកន្លែងហ្នឹងវាយខ្មោចប្រជាប្រដ្ឋយើងច្រើនណាស់បងបាទស្លាប់ច្រើនណាស់អូនស្លាប់ច្រើនតែវាអាចពលឹងវិញ្ញាណនឹងពេលនឹងដែរណាបងណាខ្ញុំជីវិតខ្ញុំជួបម្ដងហ្នឹងឯងជួបតែវាថ្ងៃនេះទៅគិតឃើញហ្នឹងថាវាមិនបានជួបហេតុផលអញ្ចឹងបាទឥឡូវជឿថាប៉ិតជាមានមែនពលឹងវិញ្ញាណខ្មោចនេះជឿថាមានបានអញ្ចឹងបានថាអរគុណមែនទែនបងប្រុសដែលបានចំណាយពេលហើយជួយពោបងនិងក្រុមគ្រួសារសាច់ញាតិទាំងអស់ជួបតែសេចក្តីសុខសេរីសួស្តីតទៅបាទអរគុណតាមដានស្ដាប់ទាំងអស់គ្នាហើយមានចូលរួមខ្ញុំបន្តផ្សព្វជូនបងអរគុណបងប្រុសបាទបាទអឺយើងស្ដាប់បងប្រុសបានលើកឡើងបងបច្ចុប្បន្នហ្នឹងគឺ76ដែរហើយកណាកាប៉ិតដែលអឺបានលើកឡើងហើយខ្ញុំជឿទៅលើរឿងឡើងហ្នឹងព្រោះដែលខ្ញុំបានដឹងមិនខុសដូចថាជម្រាបជូនបងប្អូនអញ្ចឹងគឺក្មេងៗប្រហែលជាមិនដឹងទេសម័យឥឡូវអ្នកបាត់ដំបងប៉ុន្តែសម្រាប់អ៊ំពូមីងលោកជីលោកតាពុកម៉ែបងប្អូនដែលលោកមានវ័យដែលថាឆ្លងកាត់ចំណន់ហ្នឹងឬក៏អាចថាមិនតន់ធំឬក៏នៅក្មេងឃើញហើយទីកន្លែងហ្នឹង
កន្លែងវត្តឯកភ្នំនេះដែលយើងអាចនិយាយបានថាប្រាសាទឯកភ្នំគឺមានអវ័យនឹងជូរីខ្លាំងមែនទែន។បាទថ្មប្រាសាទហ្នឹងក៏បានបាក់ធ្លាក់ប៉ុន្តែនៅតែមានការអភិរក្សហើយក៏មានការទៅទស្សនាពីភ្ញៀវអន្តរជាតិវិជាតិយើងបានសាសាឡាឬក៏អីទៅគួយលេងតិចក៏ប៉ុន្តែទីកន្លែងនឹងពីមុនពីអើយមកដូចយើងបានជម្រាបជូនបងប្អូនអញ្ចឹងគឺប្រជាប្រដ្ឋខ្មែរយើងគឺបានស្លាប់ច្រើនហើយបើសិនជាបងប្អូនទៅដល់បើមុននឹងចូលទៅដល់ប្រាសាទឃើញដើម7ជូរហ្នឹងបាទដើម7ហ្នឹងធំប្រពន្ធណានេះហើយអាដើមហ្នឹងវារៀងហែកចេញមកណាកណាកន្លែងហ្នឹងហើយដែលចងប្រជាពលរដ្ឋខ្ញុំសួរលោកតាចាស់ចាស់ប្រតិចារយុច្រើនច្រើនលងាយណាហើយក៏បានសួរប្រសង់ព្រះអង្គគង់នៅយូរគឺអញ្ចឹងប្រជាពលរដ្ឋយើងគេចងចប់មកដើមអញ្ចឹងទៅមកទោះនិយាយវាខុសខើវាអញ្ចឹងមែនបាទយោធាមថ្នោតហ្នឹងអត់ខុសទេគេថាយោមកអាកកស្រស់ស្រស់វាយនឹងដងចោបអីចឹងទៅនេះគឺជារឿងពិតដែលប្រលឹងវិញ្ញាណយើងអាចនិយាយបានថាគឺវល់ខ្លាំងមកដល់ឥឡូវគឺយើងមិនដឹងថាយ៉ាងណាទេមិនដឹងថាយ៉ាងណាហើយខ្ញុំក៏10ឆ្នាំជាងអាចថាខ្ទង់10ឆ្នាំមិនដែលបានទៅទេតែថ្ងៃណាមួយខ្ញុំនឹងបន្តទៅដល់ទឹកដីកំណើតខ្ញុំដែរខាងបាត់ដំបងពួកកើតនៅបាត់ដំបងដែរអញ្ចឹងយូរយូរនេះស្រាវជ្រាវសិក្សាតាមរយៈការសាកសួរបងប្អូនប្រជាប្រដ្ឋទៀតតើមានរឿងអីកើតឡើងខ្ញុំថាអាចសាបរៀបទៅយូរហើយខ្ញុំនឹងញ៉ាក់ឆ្លើយសំណួរបងប្អូនបន្តណាដោយសូមចាប់ការជួបរួមសិនអញ្ចឹងជម្រាបសួរបាទហៅលោកសំណួរបងអរគុណបងប្អូនប្រុសជួយនិយាយលឺណាជួយនិយាយលឺហើយបើសិនជាអាចបើមានប្រកាសស្ដាប់អីដកចេញខ្លាចនិយាយទៅអត់ឮហៅលោកបងបាទសំឡេងបងប្អូនប្រុសតិចទូរស័ព្ទពីខាងណាបងប្អូនប្រកាសពីខាងណាបាទបងខ្ញុំខំជួយនិយាយលឺឲ្យបងតិចបានណាជួយនិយាយលឺតិចទៀតហៅលោទូរស័ព្ទពីខាងណាមកវិញពីខាងកំពង់សោមបងប្រសិទ្ធិអនុកំពង់សោមណោះបាទបងបាទបងប្អូនអាចតម្លើងសំឡេងទូរស័ព្ទបងប្អូនបានទេតម្លើងសំឡេងទូរស័ព្ទបានទេដូចជាបងប្រុសគាត់បានអញ្ជើញចូលរួមវិញឮច្បាស់អូយ៉ាងណាឯណាដាច់ឲ្យបងព្យាយាមហៅលោជម្រាបសួរបាទហៅលោជម្រាបសួរបាទជម្រាបសួរបងទូរស័ព្ទពីខាងណាមកវិញបាទមកពីវត្តពញាលឺវត្តពញាលឺកដាលដឹកគុណពោពោអូកណាខ្ញុំសូមកោតថ្វាយបង្គំព្រះអង្គពីចម្ងាយដឹកគុណម្ចាស់ពោពោកណាមិនស្មានតែប្រសក់កណាអធិស្ឋានព្រះអង្គហើយខាងពញាលឺដឹកគុណម្ចាស់ស្ដាប់មកអង្គឯងទេដឹកគុណគឺមានប្រសងអង្គផ្សេងទៀតឬក៏កូនសិស្សអីស្ដាប់ក្បែរខាងដែរដឹកគុណពោពោនៅមកអង្គឯងនៅផែមាត់ទន្លេញោមអូនៅផែមាត់ទន្លេ
ពកណាក្រោយថ្ងៃមកគុំចឹងព្រះអង្គមានរឿងកាប់ពិតទេចែកជូនពុទ្ធបរិស័ទញោមញាតយើងនេះក៏មានតែញោមរឿងនឹងវាមិនបាច់កាត់លើអង្គព្រះអង្គផ្ទាល់ឬក៏យ៉ាងណាសុំសុំនិមន្តមកតាមមកតាមមិញអាត្មានៅគុំហ្នឹងឃើញសត្វមួយតែមួយទៅដល់ទៅយប់ដល់ឆាបអាត្មាហ្នឹងតែគាត់ថាទីមួយទីមួយទីឆាបងចិត្តដល់កែស្មាហ្នឹងតែស្មាបែរទៅអត់ឃើញសោះកណាអូអាត្មានៅគុំហ្នឹងមកទៅលេងដល់ពេលទៅឆាបដល់វាឆាបទៅអាត្មាមើលអត់ឃើញសោះកណាដូចគុណអូហើយហើយហើយយ៉ាងណាទៀតដូចគុណម្ចាស់បតែប៉ុណ្្នឹងឯងដូចគុណដល់ពេលទៅអាត្មាដើរមើលអត់ឃើញទេកណាដល់ពេលទៅអាត្មាក៏មិនទៅកត់ទៅគឺមើលកន្លែងកត់លើអីដល់ពេលទៅអត់ឃើញដែរដល់ពេលទៅទី1ព្រោះទីកសាទៀតដល់ពេលទីកសាទៀតទៅក៏ពុកឃើញសត្វមានហ្នឹងនៅទុំលើកន្លែងដើមខាងចេកដើមចេកហ៎ពដល់ពេលហើយមិនទុះឃើញឃើញស្មោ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 បើទុះមកឃើញស្មោស្មោអូស្មោស្មោរបៀបជាស្មោមនុស្សហើយដឹកគុណពអូដល់ពេលគាត់តាមមើលតាមដល់តាមដល់តាមស្មោនោះទៅបើទុះបាត់ដល់ពេលមកទីបាត់ទៅកណាអបដល់អាត្មាមុនទៅតាមវាទៅតាមលៃប្រគុណណាអត់ឃើញអូបើมันមានសម្រាប់កណាបន្តទៀតចុះបើដល់ពេលអាត្មាអត់ឃើញទេអត់ឃើញក្នុងប្រគុណអត់ឃើញអាត្មាបើប្រគុណនេះមើលអត់ឃើញដែរតែពីប្រគុណអត់ឃើញនេះទេកណាបើដល់ពេលអាត្មាក៏អាត្មាថានឹងជាអពុទ្ធហេតុហើយប៉ុន្តែដឹកគុណយើងអត់មានលឺសលេងសម្លឹបសម្រាប់ជើងមនុស្សអីណែដឹកគុណហើយឮអីក៏ហើយក៏គ្មានដានជើងណាមួយនឹងចប់ដីដែរពប៉ុន្តែវាមានសមោលជាមនុស្សដែលឲ្យយើងដឹងថាកំពុងតែដើរកាត់ទីនឹងកន្លែងនឹងពកណាដឹកគុណដល់ពេលបាទដល់ពេលអាត្មាក៏ទៅបើកស្ពាប្រគុណនឹងមើលហើយដល់ពេលអាត្មាដល់បើកមើលហើយអត់ឃើញដល់ពេលអត់ឃើញអាត្មាថាជាអើជាខ្មោចហើយជាព្រលឹងវិញ្ញាណខ្មោចហើយបាទតែវាដល់ពេលដើរដល់ពេលវាដើរទៅអត់ឃើញឮសម្លេងទេកណាតអូតើពេលអាត្មាចង់ដឹងចង់ថាជាអ្វីតើពេលអាត្មាដើរទៅក៏អត់ឃើញដែរអត់ឃើញតែឃើញក្នុងបង្គន់នោះហ្មងតើឃើញអត់ឃើញទេណាសមោលនោះវាចូលក្នុងបន្ទប់ទឹកនឹងបង្គន់នឹងតើដល់ពេលមស្ទូបានអាត្មាមុនមកពីកន្លែងបង្គន់នោះវិញមកចូលគាត់ដល់ពេលចូលគាត់ទៅមស្ទូមានគ្រូក្រាក់គុកក្រាក់កណ្ដាលគិតប្រវត្តិថាហ្នឹងដល់ពេលអាត្មាចេញមកអត់ឃើញទេអត់ឃើញទេយកមកតិចមកតែលោកកោក្រាក់អូអរពេលថ្មយកកត់លោកកោក្រាក់ដល់ពេលថ្មចេញទៅអត់ឃើញអីអត់ឃើញលឺអីទេកណាអូដល់ពេលថ្មចេញថ្មឲ្យថ្មចូលកត់លឺថ្មចូលកត់លឺហើយចុះអរដឹកគុណអត់អាចបណ្ឌិតលួចមើលតាមប្រឡោះប្រហោណាមាននេះបិទចិត្តណាគាត់ពប
អឺគាត់អត់អាចមើលឃើញទៅក្រៅអីកើតទេលោកគុណបិទទ្វារគឺបិទចិត្តហ្មងហ៎អត់ឃើញទេផងកណាអញ្ចឹងអឺវានៅក្បែរក្បែរទៅជានឹងឯងគោះទ្វារគ្រឹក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 នឹងបងបងប៉ុន្តែហេតុអីដែលដែរយូរមិនឃើញវាវាក្នុងពេលយប់ហ្នឹងគឺវាអារឿងរ៉ាវហ្នឹងវាដដែលដែរញឹកញាប់ត្រូវគេលោកគុណបងបងប៉ុន្តែគៀនគៀនគាត់អាត្មាហ្នឹងតែមានអាកន្លែងដាក់បំពង់មែនណាបំពង់មែនអបំពង់ប្រហុយផ្សែងដុតខ្មោចហ្នឹងហ៎បងបងបងកណានេះគុណក្បាច់មែនថតអីនៅលើគៀនអាត្មាហ្នឹងដែរតាអូអាហ្នឹងអឺគ្រឿងមែនគ្រឿងអីហ្នឹងគឺដាក់នៅគៀនហ្នឹងហ៎បងបងអូដល់ពេលគៀនអាត្មាតាហើយតាមកសាទៀតអាត្មាចេញទៅគេយកធូបទៅចាប់តា3ស្បៃអាត្មានឹងធ្វើវាអត់ទៅខ្វះថាញ់ក៏អត់លឺដែរអត់លឺទៀតទេចូលតែអត់លឺទេតែម៉ោង12លឺសាទៀតគ្រឹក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 ជាងទៀតទៅបបលឺស្រែកហៅលឺស្រែកហៅមិនដឹកគុណលឺស្រែកហៅថាអាត្មាទួងអូហៅពនាមនេះគុណហ្មងបបបអូហៅទួងរបស់ទៅអាត្មាថាមានលេងនឹងលេងមិនលេងក្រោយនឹងលេងស្អីកណាបបអាត្មាក៏ស្មានតាញោមញោមនៅវត្តហ្នឹងហៅតាដល់ពេលអាត្មាជិះនេះដល់ពេលលោកណាអាត្មាស្គូញោមថាអត់ដឹងបងក៏ស្មានបាត់ហើយអូអរគុណដែលគុណម្ចាស់ដែលបានលើកជោគនៅកັບពិតជួនញោមញាតពុទ្ធបរិស័ទនៅក្នុងកម្មវិធីរិទ្ធិរន្ធត់នេះជាកັບពិតដែលព្រះអង្គបានជួបប៉ុន្តែយើងសន្និដ្ឋានថាវាជាព្រលឹងវិញ្ញាណណាមួយហើយទី1វាហៅពនាមនៃគុណទី2ឲ្យឃើញនៅសមោលដែលយើងបានតាមដានដែរតែអត់ឃើញរូបភាពណាមួយកើតឡើងទេហើយមានសត្វចម្លែកណាមួយដែលហោះក្បែរខាងអីចឹងណាតាមយើងមកចឹងវាអាចជារឿងរ៉ាវអស់ហ្នឹងឯងអរគុណដែលគុណម្ចាស់ដែលព្រះអង្គបាននិមន្តចូលរួមហើយពីថ្ងៃញោមពីថ្ងៃនេះទេពីថ្ងៃហើយតែបងមកពីថ្ងៃហ្នឹងស្ងប់បាត់អត់មានកើតឡើងទេពអត់មកលឺចង់ចឹងពីថ្ងៃហីកណាពអញ្ចឹងមកដល់ឥឡូវនៅលឺទៀតលឺទេអត់មកលឺពីថ្ងៃលើថ្ងៃម្ដងថ្ងៃម្ដងពីថ្ងៃហីមានចំសត្វធម្មតាសត្វឆ្មាសត្វអីឆ្កែឥឡូវច្រើននៅវត្តតែមានបងប្អូនវិជាប្រតិយុទ្ធទៅបលេងចោលអត់មានទេអត់មានទេណាខ្លាចវាគេគ្រប់ដូចសត្វអស់ហ្នឹងអត់មានទេអត់ទេញោមឆ្មាវាមិនតែឆ្មាវាទៅមកឡៃកតឆ្មាទេឆ្មាសាដេញកណាអញ្ចឹងខ្លាចវាចាប់កដោអីអញ្ចឹងណាខ្លាចគិតអញ្ចឹងឬក៏វាកត្រងអីអញ្ចឹងទៅលើប្រៅអីយើងខ្លាចថាយើងគិតនេះគិតនោះអញ្ចឹងហើយស្អែកវាមកទៀតវាចៃដន់អញ្ចឹងទៅទៀតណាលោកគុណច្បាស់ហើយថាមិនមែនជាមានសត្វអីណាមួយកើតឡើងទេណាអឺកណាតែគាត់ថាគាត់ថាទី1អាត្មាមានថានេះចលេងឆ្មាក៏មិនចលេងហៅអាត្មាផ្ទាល់ដែរអានឹងជឿទៅកើតកណាដល់ពេលនេះមិនសំឡេងមនុស្សហ្មងសំឡេងមនុស្សហៅតែម្ដងពេលយប់ទៀតអឺឥឡូវអាត្មាចង់សួរញោមតែឆ្មាដដែលជាហៅមនុស្សអត់យកអីឆ្មាវាអត់ជាហៅវាជាតែស្រែកម៉ែម៉ែជុំកាបើវាដៅញីដៅឈ្មោះទៅសំលេងវាអាក្រក់ស្ដាប់បើតែគាត់វាសំលេងផ្សេងអត់បានស្ដាប់បានដល់ពេលសំលេងនេះសំលេងមិនសំលេងឆ្មាសំលេងនេះទេសំលេងអា
ជាខ្មោចហ្នឹងមកអរគុណនិគុណដែលបានបង្ហាញបន្តអញ្ចឹងប្រកេតពរព្រះអង្គផ្ទាល់កុំឲ្យមានជំងឺអាពាធអីកើតឡើងពរពរទៅបានតំណាងល្អពរយុវជននៅជួបយូរអមកណាអញ្ចឹងបើមានការប៉ັດព្រះអង្គព្យាយាមនិមន្តចូលរួមហើយកណាពេលនេះខ្ញុំកណាក្រាត់ស្វាយបង្គំលាព្រះអង្គសិនពពពសុខណាកោតស្វាយបង្គំលាតណាហើយខ្ញុំក៏សួរដេញដោលទៅបាទដើម្បីឲ្យព្រះអង្គលោកមានសង្ឃដេកាបន្ថែមជួនកាលបងប្អូនស្ដាប់គាត់ថាអាចឆ្មាអាចសត្វនេះសត្វនោះដឹងក៏ប៉ុន្តែគិតថាមិនមែនទេវិជាព្រលឹងវិញ្ញាណអឺដូចខ្ញុំកណាតែងតែនិយាយអញ្ចឹងថារឿងរ៉ាវអស់នេះការលោមបន្លាចឬក៏ការឲ្យយើងឃើញនៅរូបភាពរបស់ពពួកអមនុស្សខ្មោចព្រៃបិសាចនេះគឺវាមានរូបភាពផ្សេងផ្សេងចឹងហើយអារម្មណ៍មនុស្សអ្នកស្ដាប់និងអ្នកជួបខុសគ្នាកណាយើងស្ដាប់យើងបានកើតនៅក្នុងហេតុការណ៍ហ្នឹងយើងគ្រាន់តែធ្វើការសម្អល់សម័យដូចសាច់រឿងចឹងគាត់និយាយចឹងព្រះអង្គមានសង្ឃដីកាចឹងយើងឃើញរូបភាពចឹងបើគាត់ថាទៅនេះទៅនោះតាមយើងសម័យឃើញរូបភាពដើរទៅតាមចឹងហ្នឹងយើងស្ដាប់កណាយើងគ្រាន់តែថាយើងដាក់អារម្មណ៍ថាអូរឿងរ៉ាវនឹងវាចឹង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 តាមជំហានដែលគាត់បានមានប្រសាសន៍ឬក៏មានសង្ឃដីកាក៏ប៉ុន្តែនៅពេលដែលយើងជួបហេតុការណ៍ហ្នឹងវាអារម្មណ៍ផ្សេងវាខុសគ្នាខ្លាំងរឿងរ៉ាវនឹងមួយវាខ្ញុំកណាមិនដឹងថាវាមិនទេក៏ប៉ុន្តែគ្រួសារពងម្ដាយគាត់ថានឹងគឺការប៉ិតគឺការប៉ិតណាហើយសប្ដងថ្ងៃហ្នឹងកូនគាត់ហ្នឹងកូនស្រីទៀតដែលគាត់មានអាយុវ័យថា20ស្ដើងឯងដូចជាបាទមិន20ម៉ាន់ខ្ញុំអត់កណាអត់ចាំឯងប្រាប់ហ្នឹង21 22ចឹងចុះគាត់មានអារម្មណ៍ស្មារតីមួយនៅពេលដែលយប់ឡើងអោយតើលឺសំឡេងអីក្រិចតិចគាត់ចាប់ផ្ដើមស្រែកយកពេញផ្អើលពេញផ្ទះហ្មងពីមុនមកអត់ទេអញ្ចឹងសម័យគ្រួសារក៏ដូចជាពងម្ដាយលោកបានប្រាប់ថាកូនគាត់កាន់នឹងឃើញព្រលឹងខ្មោចឃើញខ្មោចគាត់ឲ្យស្មារតីគ្នាចេះតែតក់ស្លុតខ្លាចអីចឹងណាហើយខ្ញុំសួរថាឃើញនឹងវាបែបម៉េចអីបែបម៉េចកណាសម័យខ្លួនក៏ឆ្លើយថាឃើញនឹងដូចជាឃើញសមោលខ្មៅក៏អាចចូលចុងជើងទៅបងពេលគេជប់ឡើងដល់គ្នាលាវលាវឬក៏អាចភញាក់អីសពសោះឃើញអញ្ចឹងហើយស្រែកយោផ្អើលស្មានតែមានអ្នកណាចូលផ្ទះអីចឹងណាបងប្អូនអញ្ចឹងបងប្អូនយើងអ្នកដែលជួបអញ្ចឹងគឺគាត់អញ្ចឹងអញ្ចឹងឲ្យទៅលឺតិចគាត់ស្លុតអញ្ចឹងបងហើយយើងសួរថាខ្មោចណាមកនៅផ្ទះបើខ្ញុំនិយាយទៅកាន់លោកដែលជាអ្នកព្យាបាលឬក៏បងអូនខ្ញុំគាត់ថាមិនខ្មោចមានខ្មោចខ្មោចក៏ប៉ុន្តែវាមិនពពួកអាសន្តានដេរីឆានឬក៏ពពួកអាខ្មោចលងបន្លាចគេអីនឹងទេពួកអាខ្មោចសន្តានដេរីឆានសន្តានអាក្រក់អីទាំងទីជាជំនាញ
ចម្រៀងក៏វាខ្មោចដែរក៏ខ្មោចដែរកណាក៏ប៉ុន្តែឃើញស្ដែងអញ្ចឹងមនុស្សណាអភ័យទាំងយើងទាំងគេកណាអញ្ចឹងបានថាណាបងប្អូនយើងចម្រៀងយើងមានយើងជឿហើយខ្ញុំជាណាជឿបាទកំពុងតែគេងចម្រៀងគេងផ្កាប់គេងផ្ងាតែហ្នឹងក៏គេឃើញតែយើងជប់ឡើងយើងគេងលក់ហ្នឹងអាចយើងដេកបិទភ្នែកកណាភ្ញាក់ឡើងមកប៉ុណ្ណេះប៉ុណ្ណោះភ្លឺឬក៏អីហ្នឹងអាហ្នឹងជប់ឡើងយើងគេងមិនគេងអរិយវិជាការប៉ិតមួយណាបងប្អូនដែរមកដល់ឥឡូវគឺវាគ្រូសាស្ត្រគាត់ជឿខ្លាំងតែគាត់គាត់បានលើកឡើងអញ្ចឹងហើយយើងនឹងមានការរៀបរាប់នៅអ្វីដែលបន្តផ្សេងផ្សេងទៀតជូនបងប្អូនបាទអាឡូជម្រាបសួរបាទអាឡូបាទអរគុណបងប្អូនទូរស័ព្ទពីខាងណាអាឡូទូរស័ព្ទមកពីខាងណាដែរបងប្អូនគឺទៅតាមកលពីខាងភ្នំពេញតើភ្នំពេញណាបងស្ដាប់បងអូនដូចជាស្ដាប់តាមអ៊ីនធឺណិតត្រូវហ៎តាម Facebook ឬក៏តាមអីមួយហ្នឹងមែនណាបងអូនហ្នឹងហើយបងហ្នឹងឥឡូវបងអូនស្ដាប់វិទ្យុផ្ទាល់ហ៎ហ្នឹងហើយអើបើស្ដាប់វិទ្យុផ្ទាល់សំឡេងយើងវាដំណើរគ្នាតែម្ដងអញ្ចឹងការប៉ិតយ៉ាងណាដែរបងអូនប្រុសបាទខ្ញុំទូរស័ព្ទខលពីខាងខ្ញុំពេញហ្នឹងឥឡូវការប៉ិតប្អូនយ៉ាងម៉េចវិញបាទយ៉ាងចាំណាដែរយើងរួមទៅប្អូនកុំស្ដាប់អានោះវារឿងខុសគ្នាបន្តិចយើងឡាយផ្ទាល់ដូចគ្នាព្រោះអ៊ីនធឺណិតដែរយឺតបន្តិចសំឡេងលោតចេញក្រោយខ្ញុំកណានិយាយតែ2 3វិនាទីទេស្ដាប់ការឡាយបងនឹងមិនបងថាមិនបាច់ស្ដាប់ការឡាយទេស្ដាប់អ្វីដែលយើងបានឆ្លើយឆ្លងកុំឲ្យយឺតនិយាយមកបាទបងមានមួយបងបាទមានរឿងមួយរឿងនៃក្លោកជូផ្ទាល់ Hello លោកបងប្អូនជីមកបងកំពុងតែតាមដានស្ដាប់បងប្អូនលោកកំពុងតែតាមដានស្ដាប់ណាហ្នឹងបាទជារឿងនៃក្លោកធ្លាប់ជូបមួយគឺជារឿងដែលថាព្រំធុតសូមតែខ្ញុំនិយាយអញ្ចឹងគោអារម្មណ៍ភ័យកាត់ឡើងធ្លាប់ជូបតែពេលអញ្ចឹងទៅធម្មតាស្មៃយើងពីដើមតែមានថាខ្មោចហៅថាខ្មោចតៃហោងខ្មោចតៃហោងអញ្ចឹងទៅគឺការចាហៅតែឡាគេថាកាច់ឡងចាហៅក្នុងខ្ញុំជូបបងស្រីម្នាក់ដែលគាត់ជាស្ត្រីមានផ្ទៃពោះបងបាទស្ត្រីមានផ្ទៃពោះហើយគាត់ជួបគ្រោះថ្នាក់ចរាចរណ៍ស្លាប់ដែរពេលជួបគ្រោះថ្នាក់ចរាចរណ៍ស្លាប់នេះធម្មតាបងប្អូនអាចជាគ្រូសាស្ត្រអញ្ចឹងគេយកធ្វើទៅតាមបំសពទៅតាមប្រពៃណីយកមកបូជានៅវត្តអញ្ចឹងទៅដល់ពេលដែលយកមកបូជារវត្តអញ្ចឹងហើយថាគឺយប់ដែលស្បូជាហ្នឹងគឺថាធ្វើຕົកមែនតែនហើយថាយប់ទៅនៅវត្តកណ្ដុងខ្ញុំជាកូនសិស្សដែលស្ម័គ្រនៅរៀនជំនួយព្រះសង្ឃទីខ្ញុំដេកជាមួយលោកឯលោកលោកដបងគាត់សឹងនៅខាងលើគឺថាមកគោះបន្លាចតែម្ដងថា
តែឲ្យជួយហើយថាដូចយើងមានកូនអឺស្រែកម៉ែកូនហើយកូនជាស្រែកយំទៅហើយបាទម៉ែជាថាកុំយំកុំយំហើយធម្មតាខ្លះដល់ពេលខ្ញុំប្រាប់លោកបងខ្ញុំប្រាប់លោកបងថាបងមិនលឺសំឡេងអត់ដល់ពេលហ្នឹងទៅលោកបងខាងសំឡេងឆ្មាដល់ឈ្មោលទៅធម្មតាសំឡេងឆ្មាទៅយកស្អីហ្នឹងគេថាសំឡេងឆ្មាដល់ឈ្មោលតែខ្ញុំស្រាប់ជាស្ដាប់ស្ដាប់មើលថាដូចមិនបែនទេអញ្ចឹងថាថាដល់ពេលដែលស្អីស្អីចឹងទៅគេស្ដាប់ដូចមិនបែនឆ្មាដល់ពេលឲ្យលោកបងស្ដាប់ទៅហ្នឹងលោកបងដូចជាអារម្មណ៍អត់ស្រួលដែរអញ្ចឹងទៅប្រាប់ដែរថាជាការណិតចិត្តទៅចិត្តទៅអត់ហ្នឹងមិនភ័យទេបងមិននឹងហើយហើយដេកទៅព្រោះអញ្ចឹងទៅវាអត់លក់ចូលមកដូចដល់ថាស្រុបស្រុបមកព្រុញតែម្ដងអឺថាធម្មតាចាស់បុរាណខ្មែរយើងថាដល់ពេលដល់មកខ្មោចមករុញឬក៏មកអីបានអញ្ចឹងដោយសារហើយរិះសៃជាងខ្សោយតែកណ្ដុងខ្ញុំអត់ដឹងថាហាក់រិះសៃខ្សោយអីតើណាដូចជាខ្ញុំចាំច្បាស់កណ្ដុងខ្ញុំដេកអឺ2អែត2អញ្ចឹងដែលទូដាក់សុភៅធោះហ្នឹងពេលរុញមកឡើងខ្ចាត់ខ្ញុំបបទៅត្រង់ខ្ញុំភ័យកាត់ឡងតភ័យភ័យដូចចឹងទៅបែកយកប៉ុនប៉ុនពពោតវិញទៅហើយមែនតើនៅពីបានស្រែកហៅលបងកាត់យប់ស្អើគេពេញដែរអូលបងគូនិយាយប្រែប្រាប់អីខ្ញុំមិនអីលោកក៏យើងយើងវាស្ងប់អារម្មណ៍ស្ងប់សុខអីចឹងទៅណោះចាំបញ្ជាក់ថាឡើងហ្នឹងគឺបងយល់ណាស់ដែរថាការខ្មោចអឺអាយហោងចឹងគេខាត់ការទៅបងឥឡូវចាំយើងនិយាយនៅវគ្គទី2ដូចថាពេលវេលាសល់ប្រហែលជាកន្លះនាទីដើម្បីឆ្លងម៉ោងតិចសិនណាអរគុណប្អូនប្រុសបាទសុខសប្បាយបាទបងប្អូនព្រមម្នាក់ស្ដាប់ជាទីមេត្រីប្រសងគណៈគុណម្ចាស់ជាទីគោរពសក្ការៈអឺពេលវេលានៃការផ្សាយយើង2ម៉ោង10ម៉ោង11យប់កណ្ដាល10ម៉ោង11យប់ឥឡូវហ្នឹងគឺសុំពេលវេលាឆ្លងម៉ោងបន្តិចសិនដែលគុណម្ចាស់ព្រះអង្គក៏ដូចជាព្រមម្ចាស់យើងតែប្រមាណនាទីទេហើយបន្តិចទៀតយើងនឹងជួបគ្នាបន្តទៀតបាទសុំសម្រាប់មួយផ្លេតឆ្លងម៉ោងបន្តិចសិនកណ្ដាលនៅពេលនេះម៉ោង22ម៉ោងក្នុងបន្ទប់ផ្សាយវិទ្យុ VO FM សូមជូនលំអគំនិតចោះជិះវៀងដាក់សម្ពីតខ្លួនដោយជិះវៀងការដាក់ការកំណត់មិនប្រកបប្រជានិងគោលដៅមិនអាចសម្រេចបាននាំមកជូនដោយវិទ្យុ VO FMអញ្ចឹងយើងនៅបន្តរហូតដល់ម៉ោង11យប់ទាំងអស់គ្នាបន្តទៀតអញ្ចឹងអឺប្រិមិត្តយើងក៏អាចបន្តបាទតាមដានស្ដាប់ហើយការចូលរួមគឺមានលេខទូរស័ព្ទ2ប្រព័ន្ធអឺសម្រាប់ការចូលរួមបាទគឺយើងមានប្រព័ន្ធស្មាតបាទThank you.
ណាយើងមានប្រព័ន្ធទូរស័ព្ទដៃ smart គឺ0 16 10 55ឬក៏ប្រព័ន្ធទូរស័ព្ទដៃ share card គឺ099កណា016ក៏បាន099ក៏បាន66 10គុណនឹងលេខ55បាទដូចគ្នាពីប្រព័ន្ធហ្នឹងដែរគុណកណាគុណចាស់ប្រិមិត្តយើងបាទអាឡៃសុំសុំចាប់ការចូលរួមសិនបាទអាឡូជម្រាបសួរអាឡូសំរានបងខ្ញុំអូដែរគុណម្ចាស់កណាសុំសុំសំរានបងខ្ញុំកណាទទួលសំលេងខ្ញុំកណាបានទេព្រះអង្គអូកណាក្រោតថ្វាយបង្គំព្រះអង្គពីចម្ងាយខាងរាត្រីរន្ធត់ហ្នឹងមែនខ្ញុំកណាដឹកគុណក្នុងកម្មវិធីរាត្រីរន្ធត់ខ្ញុំកណាអ៊ំកុសលគុណអាត្មាចង់មានរឿងប៉ាត់ចង់អូចែកចម្លែកខ្ញុំអូអូកណាសុំសុំសុំនិមន្តការប៉ាត់ដឹកគុណអូរឿងប៉ាត់រឿងម្សិលមិញហ្នឹងឯងអត់មានជួបយូរអីទេរឿងម្សិលមិញខ្ញុំកណារឿងណាដឹកគុណនិមន្តទៅតែងភេសជ្ជៈនៅខាងក្រៅនៅខ្នល់នោះទៅស្រាប់តែអាត្មាឃើញយាយម្នាក់គាត់បានដើរកាត់មុខអាត្មាអញ្ចឹងណាហើយគាត់ស្ពះអាត្មាស្ពះអីហើយឃើញគាត់អត់ដើរភ្នែកទេគាត់ឃើញគាត់បិទភ្នែកលឹងចិត្តហើយស្រាប់តែដល់ពេលអាត្មាខំផ្ទៀងមើលគាត់យូរយូរទៅស្រាប់តែបាត់គាត់បាត់ពីមុខអាត្មាអញ្ចឹងអាត្មាខំប្រឹងញីខំប្រឹងញីខំប្រឹងញីភ្នែកមើលគាត់ម្ដងទៀតទៅស្រាប់តែអាត្មាឃើញអត់ឃើញសោះបាត់ពីមុខអាត្មាបងភ្លាមភ្លាមមើងហ្មងអាដេគុណម្ចាស់បោះជុំសាហាវមែនអាដេគុណបោះអាត្មាត្រង់និយាយក៏ព្រឺខ្ញុំរឿងដើមជួបម្សិលមិញផ្ទាល់ហ្មងពេលហ្នឹងអារម្មណ៍ដេគុណមិនទៅអាក្នុងអារម្មណ៍ពេលហ្នឹងអាស្មាក្នុងខ្លួនភ័យអស់អស់ពីខ្លួនអាលីងម្ដងនិយាយទៅបើថាពិបាកបយលខ្ញុំសអ្នកធ្លាប់មានខ្មោចលងអីដោយអាស្មាជួបខ្មោចប៉ិតដោយអាស្មាអីបានយល់អារម្មណ៍មួយហ្នឹងខ្ញុំគិតប៉ិតប៉ិតឯគុណម្ចាស់មានប្រសងមានមានសន្តិការទៅចង់ឲ្យដួលខ្ញុំចង់និមន្តដើររត់ក៏មិនកើតចង់និមន្តមិនក៏មិនកើតខ្ទង់ខ្ទង់ម៉ោងដល់ភ័យអស់ពីខ្លួនអាលីងហ្មងខ្ញុំខ្ទង់ម៉ោងម៉ានឯគុណម្ចាស់ខ្ទង់ប្រហែលជាម៉ោង 8:37 នាទីខ្ញុំអូយប់ហើយស្មើនឹងបើសិនជាយើងទៅតាមស្រុកតាមខេត្តអីគឺស្ងាត់ឈឹងហើយបើអាស្មាទឹកនិមន្តមកពីលេងផ្ទះហ្នឹងខ្ញុំដល់ពេលឆ្លៀតអូនៅតាមផ្លូវដែរគុណនិមន្តតាមផ្លូវអូនិមន្តតាមផ្លូវនិមន្តតាមផ្លូវស្រាប់តែអាស្មាមិននឹកស្មានដែរជួបរឿងដល់ហ្នឹងខ្ញុំដល់ផ្លាក់ហ្នឹងសូអឺដូច្នេះអឺដឹកគុណព្រះអង្គអាចអាចមានសង្ឃដីកាជុំវិញព្រះអង្គជាអ្នកជួបរឿងរ៉ាវនឹងជាអ្នកជួបនៅហេតុការណ៍នឹងអញ្ចឹងព្រះអង្គពិតជាយល់អារម្មណ៍ដូចខ្ញុំកណាថាក៏ដូចជាព្រះអង្គមានសង្ឃដីកាថាតតែអ្នកជួបបានយល់ថាអាការៈអស់នឹងវាធ្វើឲ្យយើងវាពិបាកទទួលយកវារន្ធត់តាមដែលយើងបានជួបអញ្ចឹងដឹកគុណម្ចាស់ណាដូច្នេះដឹកគុណអាចមានដំណះអំណាងតាមរយៈការសិក្សាបឋមឬក៏ក្នុងពុទ្ធប្រវត្តិឬក៏រឿងរ៉ាវផ្សេងៗជុំវិញនឹងរឿងរ៉ាវពលឹងអមនុស្សនេះបងអាចមានសង្ឃដីកាអាចចែកជូនញោមញាតិបន្តិចបានទេថាវាមានមែនឬក៏យ៉ាងណាដែរតាមការយល់ឃើញរបស់ព្រះអង្គឬក៏តាមបងដែលបានសិក្សាផ្សេងៗអាចបានដឹកគុណម្ចាស់បន្តិចបានរឿងនេះអាត្មាប្រ
កត់ទៅជឿថាមានមែនបើញាតញោមពុទ្ធបរិស័ទខ្លះបើគាត់មិនជឿក៏មិនអីដែរតែរឿងនេះអាត្មាបានជួបតបភ្នែកតបភ្នែកប្រោយអាត្មានិយាយទៅអារម្មណ៍ពេលហ្នឹងភ័យខ្លាំងរោអ្វីព្រៀបគ្មានខ្ញុំពេលហ្នឹងភ័យរងអត់ពីខ្លួនលេងនឹងទុនចង្គង់ហើយអាត្មាជឿថាប្រកបជាមានហើយព្រលឹងពួកខ្មោចអមនុស្សនិយាយបិសាចអីខ្ញុំបុះនេះបុះជាប្រសងក៏ជឿដែរគាត់ណាពួកវាឲ្យឃើញត្រូវឯគាត់ឲ្យឃើញស្ដែងស្ដែងនៅនឹងភ្នែកដែរឃើញឆេនៅនឹងមុខចឹងដែរតែប្រាប់ថាបាក់ខ្លួនចឹងខ្លាចខ្ញុំកណាព្រះអង្គហើយគុំនៅវត្តណារាល់ថ្ងៃហ្នឹងដែលគុំមិនចាស់បងឯកូនណែនមកទៀតនៅជាអាត្មាដែរឃើញប្រាប់ដល់លោកយំហូដែរយំអូហើយព្រះអង្គគុំនៅវត្តណារាល់ថ្ងៃហ្នឹងដែលគាត់កូនខ្លងខាតបាត់ដំបងខ្ញុំអូនៅខាងកូនខ្លងហ៎អត់ណាខ្ញុំកណាធ្លាប់ជីកកាត់ដែរខាងកូនខ្លងអូកណាឲ្យកូនណេនឃើញហ្នឹងទៅយំហ្មងគ្នាក្មេងអូឃើញយំស្រែកបងអញ្ចឹងនេះលឺសំឡេងក្បែរខាងហ្នឹងដែរឬកូនណាឥឡូវហ្នឹងអូគេលឺដែរគេចេញមកមើលដែរតែអាត្មាខំប្រាប់អត់ទៀនប្រាប់គេត្រង់ឥឡូវនេះអីទេលោកឥឡូវហ្នឹងក្បែរដូចគុននេះកូនណេននេះឥឡូវក្បែរដូចគុននេះឥឡូវហ្នឹងនៅខ្ញុំនៅគៀក្បែរកណាពួកលឺសំឡេងញិចស្មានតែមនុស្សស្រីបងអូខេកណាកណាអញ្ចឹងប៉ុណ្្នឹងទេដែលគុណម្ចាស់ណោះបងមានតែប៉ុណ្្នឹងទេខ្ញុំអរគុណមែនទែនព្រះអង្គហើយជូនពរប្រគេនពរព្រះអង្គក៏ដូចជាគុណនេនហើយជួបតែកម្លាំងរាំងនឹងមមួនជាថ្ងៃពីរកអាពាតផ្សេងៗកុំឲ្យមានមីតាមផ្ចាញ់ផ្ចាទៀតកណាអញ្ចឹងខ្ញុំកណាក្រោតថ្វាយបង្គំលាព្រះអង្គសិនប៉ុណ្្នឹងដែលគុណម្ចាស់ណាបងកណាសម្រាប់ពោលលាសិនខ្ញុំកណាកណាក្រាបໄຟមកគុំលាដឹកគុណកណាកណាអញ្ចឹងព្រះអង្គនៅខាងកូនខ្លងវត្តកូនខ្លងហ្នឹងរឿងរ៉ាវវាពិតវាអញ្ចឹងបងប្អូនពេលខ្លះវាប្រវត្តិនឹងបរិយាយបងប្អូនយល់បន្ថែមតតអ្នកជួបអញ្ចឹងហើយយើងនឹងមានការពិតទៀតដែលខ្ញុំកណានឹងចង់ចែករំលែកទៅដល់បងប្អូនហើយដោយសារមានការជួបរួមដឹកគុណកណាអឺជំរាបសួរបាទបងជំរាបសួរអូកណាក្រាតថ្វាយបង្គំកណាគុណម្ចាស់បងអឺក្រាតថ្វាយបង្គំដឹកគុណម្ចាស់ហៅបងជំរាបសួរអងខ្ញុំអឺអូសាមញ្ញទេបាទអេបងឮសលេងហ្នឹងឲ្យស្មានថាឮហើយញោមអរគុណបងអូនហើយទូរស័ព្ទពីខាងណាខ្ញុំទូរស័ព្ទខាងសៀមរាបទីសៀមរាបឲ្យស្ដាប់ច្បាស់ទៅណា88 FM បងអូនច្បាស់កលែតហ្មងច្បាស់កលែតណាវីយោវិសាលភាពនៃការផ្សាយយើងក៏បានទលំទលាយដែរបាទហ្មងអរគុណបងអូនប្រុសហើយបងអូនជួបនៅរឿងរ៉ាវខ្មោចព្រៃបិសាចនេះដែរខ្លួនឯងមែនទេជឿតង់ជឿហើយការពិតនឹងដែលបងអូនជួបនឹងបែបមិនបាទហ្មងការពិតបងចឹងរៀបរាប់មើលបាទអញ្ចឹងកាលហ្នឹងខ្ញុំនៅទូទូចដែរបងមិនដែរខ្ញុំធំឡើងខ្ញុំដែរសុខឃើញហ៎ហ្មងបាទបងនៅខាងខេត្តបូស័កហ្នឹងតែបងបាយមកពេលងាយអីអង្គុយហូបបាយអញ្ចឹងចាប់អូនមានយ៉ាកឡើងហូបបាយអញ្ចឹងអើអុយហូបបាយតែមួយអូនភ័យនឹងហើយហើយជួការគ្នាភ័យពិបាកនិយាយយន្តទៅក៏ដាច់ទៅវិញទៅបិទខ្លួនឯងទៅអញ្ចឹងណា
នឹងឲ្យចាំស្រួលអារម្មណ៍ឲ្យបានល្អហើយក៏អាចព្យាយាមចូលឡើងវិញណាមកកាន់ការផ្សាយកណាអញ្ចឹងលេខទូរស័ព្ទយើងគឺបានជម្រាបជូនហើយរាត្រីនេះគឺយើងត្រូវនឹងរាត្រីថ្ងៃ4កើតដែរបងប្អូនណា4កើតខែប្រគុណហើយយើងប្រគុណចែកកណាប្រគុណចែកគឺយើងបាំងមួយខែហ្នឹងយើងពាក់មួយខែជាងខែកន្លះទៀតចុះកណាយើងនឹងដល់បុណ្យប្រពៃណីចូលឆ្នាំខ្មែរណាបាទអញ្ចឹងពេលវេលាយើងមានច្រើនហើយបងប្អូនក៏អាចបន្តចូលរួមបានហើយបើសិនជាមានអ្វីសួរក៏បន្តចុះហើយបើមិនមានទេខ្ញុំនឹងមានរឿងរ៉ាវខ្លះខ្លះដើម្បីលើកឡើងជូនទៅដល់បងប្អូនស្ដាប់ហើយពិចារណាទៅលើរឿងរ៉ាវពលឹងវិញ្ញាណខ្មោចព្រាបិសាចនេះបន្តកណ្ណហើយសម្រាប់បងអូនដែលបានសួរខ្ញុំមុននឹងខ្ញុំភ្លេចបាត់ហើយដោយសារតែការខមមិនហ្នឹងវាអស់ឡើងរហូតអញ្ចឹងរត់ឃើញចឹងយ៉ាងណាស់អាចព្យាយាមណាអាចព្យាយាមបាទអរគុណអាឡូតោះអ្នកគ្រូបងប្អូនបងជួយជួយបន្ថយសម្លេងវិទ្យុឲ្យបងបន្តិចបន្ថយវិទ្យុនឹងអញ្ចឹងបានល្អហើយទូរស័ព្ទពីខាងណាមកវិញបងអូនខ្ញុំខុសពីខាងទៅវិញតែខ្ញុំមកធ្វើការមកពីមរៀតអរនៅខាងស្រុកកំណើតនៅព្រៃវែងណាបាទបាទអញ្ចឹងមានការពិតអ្វីដែរបងអូនប្រុសបាទលើកឡើងចុះមានរឿងមិនមានអ្វីថាការតូចកម្មនៃគេកូនសាសលោកដែរបងអត់ធ្វើកូនសាសលោកដែរបាទបាទមិនទៅការនោះខ្ញុំធ្វើកូនសាសលោកខ្ញុំមកដឹងទៅអត់ទៅដឹងអីទេបងបាទនេះខ្ញុំដីជាមួយសិស្សអញ្ចឹងគាត់ឲ្យខ្ញុំដឹកនៅខាងលើនៅកោះមួយទេបងបាទបងនិយាយដូចនៅក្រមទៅកອດនោះវាចេះតមកពី10ម៉ោងអីចឹងមានចង្វាក់អស់ចឹងបាទអស់លើកອດទីព្រោះទីទៅទៅខ្ញុំទូលកាទៅរកអាមិនពីណាទៅមកអស់អីនៅលើកອດទីកាហ្នឹងមានអីឲ្យតែស្មានហ្នឹងតែអញ្ចឹងតែក៏រៀនប្រាប់ខ្ញុំទៅបងតប៉ុណ្ណឹងណាប៉ុណ្ណឹងឯងបងបាទហ្នឹងហើយអឺមិនដឹងថាបងភ័យឬក៏មិនបងភ័យឬក៏មិនណាដើម្បីឲ្យវាយើងស្រួលស្ដាប់គ្នាបើមាននិយាយមួយម៉ាត់ទៅនេះគេហៅថាទំលាប់ឬក៏សេចក្តីថ្លៃថ្នូរផងខ្លួនឯងនិយាយបិទអេខ្ញុំកណាអញ្ចឹងដូចជាមិនសូវជាត្រូវគ្នាចង់ប្រាប់បងអូនអញ្ចឹងណាតែប្អូនមានសង្សារតែនិយាយអញ្ចឹងក៏គេលេងស្រឡាញ់ដែរនេះលវលប៉ុណាក៏ដោយនិយាយមួយម៉ាត់ទៅថាលវលបងឬក៏អត់មានទេអស់ហើយខ្ញុំគិតថាមិនដល់2វិនាទីផងក៏ណាអញ្ចឹងសម្រាប់កម្មវិធីរបស់យើងក៏បន្តការផ្សព្វផ្សាយចូលរួមបន្តទៀតហើយនៅ
ពេលនេះគឺម៉ោងវាចិត្តពាក់កណ្ដាលនេះម៉ោង10ហើយហើយលេខទូរស័ព្ទពីរប្រព័ន្ធដដែលទេគឺ016ឬក៏099បាទ016ឬក៏099 66 10គុណនឹង55 66 10គុណ55នៅចុងកម្មវិធីខ្ញុំមានជាព័ត៌មានសង្គមខ្លះដូចជាជួបច្រើនដែរសម្រាប់ខ្ញុំហើយក៏ខ្ញុំជឿថាបងប្អូនប្រជាពលរដ្ឋខ្លះក៏លោកបានជួបខ្លួនឯងឬក៏សាច់ញាតិគាត់មិត្តភក្តិគាត់បានជួបដែររឿងរ៉ាវហ្នឹងអញ្ចឹងខ្ញុំក៏ចង់ចែករំលែកនៅព័ត៌មានហ្នឹងជាព័ត៌មានសង្គមទូទៅទីដើម្បីឲ្យបងប្អូនយើងមានការប្រុងប្រយ័ត្នអញ្ចឹងយើងនៅម៉ោងចុងម៉ោងតិចខ្ញុំនឹងនិយាយពោះវាជារឿងរ៉ាវមួយដែលវាមិនមែននៅក្នុងកម្មវិធីរាត្រីរន្ធត់ទេតែវាជារឿងរ៉ាវផ្សេងអញ្ចឹងចាំចុងម៉ោងកណ្ដាលឥឡូវយើងសូមបន្តភ្ជាប់ការចូលរួមសិនបាទជម្រាបសួរបាទជម្រាបសួរបងបាទអរគុណបងអូនទូរស័ព្ទពីខាងណាដែរខាងកំពង់ស្ពឺអូកំពង់ស្ពឺកំពង់ស្ពឺអរគុណបងអូនហើយការប៉ិតមែនទេដែលបងអូនជួបទៅលើព្រលឹងវិញ្ញាណខ្មោចព្រៃមេសាច់ហ្នឹងអូបងអូនការធ្វើការនៅបាត់ដឹងនៅចិត្តទាំងអូនៅខាងបាត់ដឹងណាបាទហើយមានធ្វើរឿងហ្នឹងរឿងយកដៃខ្ញុំឈឺនោមបងបាទឈឺនោមមកជើងតូចឯណាមកឃើញមនុស្សមួយដើរស្មានថាគេដើរបើក្រុមមន់ខ្ញុំខំដើរតាមអូខំដើរតាមមិនដឹងថាខ្មោចឡងណាបងហើយឡើងឆ្លត់អស់ឃើញទីណាបងពីរអ្នកមិត្តភក្តិតាមមើលណាមិត្តភក្តិខ្ញុំបែកនៅក្រៅថាគេមកគេដើរតាមមើលខ្ញុំដឹងណាដើរទៅដឹងឡើងគេដើរចូលរូមមាន់នឹងធ្លុបអីនៅលើរូមមាន់ជាប់សោខ្ញុំអន់ឡើងឆ្លត់ដើរមកវិញប្រាប់គ្នាដឹកទៅខ្មោចឡងអញ្ចឹងខ្ញុំមិនជឿណាហើយមិនជឿទៅចូលរូមមាន់ជាប់សោឡើងឆ្លត់អស់បងអើយអញ្ចឹងហេតុអីដែលមនុស្សនឹងវាចូលទៅក្នុងនឹងរួចមកប្រឹបអញ្ចឹងចូលបានណោះបើសិនជាចូលលុះត្រាវាមានអីកាត់សោឬក៏មានសោខ្លួនឯងចូលមិនចូលរួចទៅឯងរូមមាន់នេះចាក់តាបងយល់កន្លែងហ្នឹងប៉ុន្តែបងអូនឃើញមនុស្សចូលទៅក្នុងមកព្រិចចូលបាត់ចូលបានមែនទេបាទចូលដើរចូលនេះចាក់តាចាំបងដើរចូលភ្លេចណាដូចយើងដើរដើរទម្លុះដូចយើងដើរទម្លុះចាំចូលចាំយើងមិនចាប់សោបងស្អីគេនេះចាប់សោរបងសោហ្នឹងគឺចាប់ចឹងអត់មានលហើបអីទេអឺរមមានធៀមមួយទៀតគេចាក់តាបងបាទបងខ្មោចដើរចូលគឺតែខ្ញុំដើរទៅក្រែងស្មើជាអត់ចាក់សោខ្ញុំមើលទៅជាប់ស្នោហើយមិនស្មើមិនដើរចូលក្រែងគាត់តែខ្ញុំមិនដឹងថាខ្មោចឡងនៅណាបងហើយអាកាមកជាប្រដងឡើងយកតាតែកាយហ្នឹងវាអញ្ចឹងណាយើងមើលមកគឺជ័យឲ្យវាត្រូវឡូឡូវាត្រូវឲ្យយើងឃើញក្នុងហេតុការណាមួយវាអញ្ចឹងពេលញ៉ាំមួយខ្ញុំអារម្មណ៍វាមិនមើលផងវាអាចចឹងក៏ថាបានតែប៉ុណ្ណឹងខ្ញុំឈប់លឿនបងឈប់អីពេលខ្មោចឡងខ្ញុំឈប់ឡងទៀតទឹក
នឹងមកខាយទៅត្រូវបងបានមកអ៊ីន10ថ្ងៃឬគេក៏ប្រាប់ដែរថាចៅអាទៅទៅត្រូតអីកុំទៅថ្ងៃខ្ញុំមិនជឿតាមយាយណានៅខ្ញុំទៅទាំងទៅផ្ទះមកពីខែគឺឲ្យទៅជួយសូត្រគាត់ហើយខ្ញុំទៅមុនគាត់ហូបានគាត់ថាទៅតែក្រៅផ្លូវមកខែដើមព្រីងខ្ញុំលឺចម្លែងថាបងឲ្យជួយសូត្របងជួយផងខ្ញុំអត់ចាប់អារម្មណ៍មកទុះមានលឺដូចថ្នោតឯងខ្លះលឺដូចថ្នោតខ្លះខ្ញុំយកទៅឡើងបោកព្រោះបងអូបានតលេខគាត់ឡាតាបានតែប៉ុណ្្នឹងអស់ឲ្យបងអរគុណណាបងប្រុសណាជូនពរឲ្យសុខសប្បាយសិរីសុខស្ដីតទៅបងបាទសំឡេងល្អអរគុណបាទបាទបងអរគុណបងបាទបាទនេះគឺជារឿងរ៉ាវរបស់ប្អូនណាដែលបានលើកឡើងបាទឥឡូវយើងបន្តទៀតបាទបងប្អូនលោកចូលរួមច្រើនមែនទែនអាឡូជំរាបសួរអាឡូជំរាបសួរបាទអរគុណបងឬក៏ប្អូនទីទូរស័ព្ទពីខាងណាដែរបងស្រីបាទចាំខ្ញុំខោពីពញាលឺទៅបងអូពញាលឺកដាលណាបងប្អូនចាចាអរគុណបងប្អូនជាអ្នកជួបនៅរឿងរ៉ាវខ្មោចព្រលឹងវិញ្ញាណនេះខ្លួនឯងផ្ទាល់ឬក៏មិនបាទអើបងអូនស្រីជាអ្នកជួបនៅរឿងរ៉ាវព្រលឹងវិញ្ញាណខ្មោចនេះខ្លួនឯងណាចាបងខ្ញុំមានរឿងនិទានមួយប៉ុន្តែមិនជារឿងនិទានទេវាជារឿងជាក់ស្ដែងដែលខ្ញុំបានឃើញណាបងឃើញតនឹងភ្នែកទៅបងអញ្ចឹងបងអូនស្រីអាចជួយដើរចេញពីវិទ្យុបន្តិចបានទេដើម្បីកុំឲ្យវាឡងសំឡេងណាទុកវិទ្យុឲ្យបងប្អូនលោកស្ដាប់ចោះឲ្យចឹងទៅបងអូនដើរចេញតិចចាបងខ្ញុំចង់និយាយថាចែកការពីកន្លះខែមុនណាបងអូថ្មីថ្មីនេះដែរទេចាខ្ញុំនៅភូមិខ្លាញ់ដែរកោឃុំវិញលើអឃុំប្រកតានស្រុកវិញលើខេត្តកណ្ដាលហើយនៅតំបន់ខ្ញុំហ្នឹងមានឃុំមួយគេហៅឃុំប្រពៃចៃលោះបងឃុំអីគេបងអូនឃុំអីឈ្មោះអីចាតែអញ្ចឹងខ្ញុំដើរឆ្លងព្រែកម៉ោង2:00ដល់ទៅដល់ពេលហ្នឹងខ្ញុំបាត់គោដល់ពេលខ្ញុំដើរឆ្លងព្រែកទៅខ្ញុំឃើញភ្លើងអាបដល់13ហោះទៅគ្នាហ្មងណាបងឃើញភ្លើងនេះឃើញអាបទេណាចាខ្ញុំឃើញភ្លើងឃើញអាបតែម្ដងណាបងឃើញអាបអូយឃើញមានសក់ក្បាលហើយពីដើមឡើយខ្ញុំគិតថាសម័យនេះហើយវាប្រហែលជាអត់មានរឿងអាបធ្មប់ឬក៏ខ្មោចព្រាយវិសាចអីទេបាទហើយដល់ជាក់ស្ដែងខ្ញុំបានឃើញតែផ្ទាល់ភ្នែកគឺឃើញមានក្បាលមានតែក្បាលទេបងអត់មានដងខ្លួនទេតែបងអូនស្រីតិចមើលដោយក្នុងរឿងឯងប្រមាត់ពវៀនបតាំងសួតថ្លើមឯនឹងវានៅបតាពេញនឹងដែរដោយក្នុងសាច់រឿងនឹងអត់មើលទៅឃើញអឺបងអូនឃើញនឹងដូចនៅក្នុងសាច់រឿងឯងដែលឃើញក្បាលកន្ទិនកន្ទិនដូចបងអូននិយាយហ្នឹងឯងមានពវៀនបតាំងសួតប្រមាត់ថ្លើមឯនឹងចេញមកអត់ឃើញអត់ឃើញមានដងខ្លួនទេប៉ុន្តែខ្ញុំក៏អត់បានឃើញមានពវៀនតាំងអីដែរប៉ុន្តែឃើញតែក្បាលហើយនៅភ្លើងម្ដុំពណ៌ខៀវតែម្ដងបងអូហើយហោះកពស់ប្រហែលជាទង់3ម៉ែត្រពីដីហ្មង3ម៉ែត្រពីដីចាខ្ញុំគិតថាភ្លើងស្អីស្មានតែភ្លើងក្បាលហោះឬក៏ភ្លើងអីផ្សេងទេប៉ុន្តែការពិតមិនមែនទេខ្ញុំគិតថាបើភ្លើងក្បាលហោះវាប្រហែលជាហោះខ្ពស់តែនេះមិនមែនទេដល់តែព្រះជា
ខ្ញុំហៅបងប្រុសខ្ញុំដែលគាត់ដើររកគូរបស់ខ្ញុំហ្នឹងថាបងភ្លើងគេចាក់ពេកទៅដល់ឌឺដល់ឌឺដល់ងាកមកបងអើយផ្នែកប៉ុនប៉ុនណាន់ហើយហើយមុខមាត់មនុស្សនឹងហ្មងណាអូនណាអឺមុខមាត់មនុស្សនឹងឯងមែនទេចាមុខមាត់មនុស្សតែម្ដងណាហើយឈាមពេញមាត់ចាឃើញឈាមពេញមាត់ហើយឃើញផ្នែកហ្នឹងធំធំហើយមានតក់វែងវែងអញ្ចឹងណាបងនឹងចាវាជារឿងពិតទេបងអឺនៅស្រុកពញាឮខុំប្រេកតែនភូមិផ្សាយដោះហ្នឹងដែលឆ្លងព្រំប្រទល់ពីខុំពេទ្យទៅខុំជ័យលាស់បាទបាទចាបងអាយុយហើយឃើញតែមួយទេបងអូនស្រីអាអាយើងឃើញអត់ទេឃើញដល់តែ3ហ៎តែចាំនិយាយថាឃើញក្បាល3ហ្នឹងហ្មងហ៎ឃើញក្បាល3ហ៎ចាចាបងឃើញដល់តែ3ចុំចេះណាត់គ្នាដើរស៊ីពីពេលយប់ទៀតឃើញដល់តែ3បងហើយខ្ញុំមិនមែនឃើញតែឯងទេខ្ញុំពីណាបងប្រុសខ្ញុំគឺឃើញតែជាក់ស្ដែងតែម្ដងបងហើយអត់មានដេញប្អូននឹងបងប្រុសអីទេឬក៏ឃើញហើយគេក៏ទៅបាត់ទៅឬក៏យ៉ាងណាអត់ទេឃើញហើយបងខ្ញុំបែរជាគាត់មានស្មារតីរឹងមាំគាត់ឲ្យខ្លាចទេហើយគាត់បានទាញឈើមួយវែងហើយដេញវាយអូកោះកោះរត់ទៅណាអញ្ចឹងបានន័យថាហេតុការណ៍ហ្នឹងប្អូននឹងបងប្រុសផ្ទាល់ជួបនៅកណ្ដាលវាស្រែខ្ទង់ម៉ោង12យកអឺឃើញនៅកណ្ដាលវាស្រែបងនៅកណ្ដាលវាស្រែដែលឆ្លងព្រែកហ្នឹងបងបើសិនជាមានពីនមានអីហ្នឹងខ្ញុំពីដាក់បងខ្ញុំដឹងអត់ដឹងហើយប៉ុន្តែដល់ពេលឆ្លងព្រែកអញ្ចឹងខ្ញុំហៅទឹកហៅមិនទាន់វាដែរបងអើយយល់អូអរគុណណាបងអូនហើយចាំមើលខ្ញុំនិយាយរឿងនឹងថែមតិចទៀតចុះណាអរគុណសម្រាប់ការជួបរំកាប៉ិននេះជូនពរបងប្អូនក្រុមគ្រួសារទាំងអស់សុខសប្បាយសំណាងល្អបាទអរគុណបាទបើយើងនិយាយអំពីអាបអាបនេះគឺមិនមានជាអមនុស្សទេដែលរស់នៅភពផ្សេងយើងផ្សេងនោះទេគឺរស់នៅលាយឡំគ្នាអញ្ចឹងជួនកាលក៏ប៉ុងទៅតាមដានស្ដាប់ការផ្សាយក៏បានក៏ថាបានកាលណាក៏ប៉ុងទៅតាមដានស្ដាប់អញ្ចឹងបើសិនជាយើងធ្លាប់មើលរឿងខ្សែភាពយន្តវាសឹងតែមិនសូវជាខុសទេប៉ុន្តែរូបរាងមិនខ្ញុំកណាមដែរឃើញប៉ុន្តែខ្ញុំជឿថាមានអញ្ចឹងការដែលចប់ឈាមចប់អីគាត់មិនមែនទៅស៊ីមនុស្សស៊ីអីទេអាចថាជាខ្មោចកំរុងសัตว์ឬក៏ភក់ច្រំណាមួយអញ្ចឹងទៅហើយបើនិយាយអស់ទៅណានិយាយអស់ទៅអាបនេះគឺនៅពេលដែលចេញស្វែងរកចំណីដែលជាធម្មជាតិរបស់អាមនៅពេលដែលយប់ជ្រៅនោះគឺនៅមិនសុខទេគឺត្រូវតែរោគនៅឬចំអេះចំអាមឆ្អាមកំរងសັດអីជាដើមលាក់អីចឹងទៅដើម្បីចំអែតបាទចំអែតទៅពេះខ្លួនឯងណាអញ្ចឹងគាត់ក៏អាចថាឃើញខ្លាចមនុស្សវិញទេកណាខ្លាចមនុស្សវិញទេព្រោះតែចេញដំណើររស់ស៊ីអីចឹងទៅគឺមិនចង់ឲ្យមនុស្សឃើញទេអាករណីដែលមនុស្សឃើញវាចៃដន្យអីចឹងព្រោះចាស់ក៏គាត់និយាយចឹងដែរថាដល់ពេលដែរចឹងទៅវាមានអាភ្លើងនឹងភ្លឹបភ្លែតវាមិនដូចជាភ្លើងសញ្ញោភ្លឹបភ្លែតលឿនណាភ្លឹបភ្លែតចឹងទៅកណ្ណាអញ្ចឹងបើយើងមើលខ្សែភាពយន្តឃើញហើយ
កណហើយនិយាយចឹងមែនតែថាឲ្យបងប្អូនដឹងអំពីរឿងរ៉ាវផុនគាត់ទេហើយគាត់កំពុងតាមដានស្ដាប់អាចខឹងទៀតទេនិយាយដើមអញទៀតគាត់ថាយើងផ្សារភ្ជាប់ពីរឿងរ៉ាវមួយនេះហ្នឹងហើយកុំទៅធ្វើបាបកុំទៅដេញអីគាត់ថាគាត់ក៏មិនទៅធ្វើអីយើងធ្វើអីយើងដែរគាត់ថាវាចៃដតឃើញគ្នាអីចឹងទៅវាអារម្មណ៍មនុស្សយើងគឺមិនបានសណុកកាយសុបាយទេតែតែមានអារម្មណ៍ខ្លាចអ្នកខ្លះក៏រត់ទៅអ្នកខ្លះក៏គាត់ស្មារតីខ្លាំងរឹងមាំហើយគាត់ជាបរោះមានអីនៅចប់ដៃចេះថានេះទៅពួកយល់ថាអាមអត់មានដៃតអត់មានជើងតយើងទេមានតែកម្លាំងនៃការហោះហើរធ្វើប៉ុណ្ណឹងឬក៏កម្លាំងខ្វីខ្វីអីចឹងទៅដេញយើងអីចឹងទៅយើងអាចមានអីទៅប៉ុណ្ណឹងទៅសម្រាប់មនុស្សប្រុសមានស្មារតីខ្លាំងដែលគាត់មានស្មារតីក្លាហានអីចឹងកណានេះនេះគឺខ្ញុំគាត់តែចង់និយាយតទៅនឹងប៉ុណ្ណឹងកណាកណាហើយបើសិនជាមានរឿងរ៉ាវប្រវត្តិវាមានរឿងរ៉ាវណាហេតុអីដែរដែរខ្លាចទៅជាអាមនុស្សនឹងមិនទៅបាទវាមានរឿងរ៉ាវប៉ុនវាមិនដូចថាសុកសុកទៅជាអញ្ចឹងទេអាចចំពោះរឿងរ៉ាវហ្នឹងខ្ញុំនឹងលំអិតនៅអាចថាស្អែកឬក៏សប្តាហ៍ក្រោយហើយក៏ប៉ុន្តែយើងក៏នឹងបន្តភ្ជាប់ការចូលរួមជាបន្តទៀតសិនព្រោះមានការចូលរួមជាបន្តបន្តពីបងប្អូនប្រិមិត្តយើងគណៈតាឡើយសូមបន្តអឡូជម្រាបសួរបាទបាទជម្រាបសួរបងអញ្ជើញមកពីខាងណាវិញបាទបាទខ្ញុំបាទទូរស័ព្ទពីខាងណាដែរបងបាទខ្ញុំមកអេស៊ីពុកតាមអូពីខាងខេត្តព្រះសីហនុណាបាទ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 ហើយខ្ញុំស្រុកខ្ញុំនៅខេត្តកណ្ដាលដែរអូនៅកណ្ដាលដែរណាប៉ុន្តែទៅធ្វើការបាទប៉ុន្តែខ្ញុំមកធ្វើសន្តិសុខនេះទូសោមអូបាទថ្ងៃធ្វើការពេលយប់បងណោះហើយយើងក៏សម្រាប់ដល់ម៉ោងប្រហែលជាប់បាទធ្វើការដល់ម៉ោងប្រហែលបានទប់សម្រាកបងអូមកយកតោះភ្លឺទៅភ្លឺហើយបងក៏សម្រាកនៅពេលព្រឹកវិញមែនទេណាយានផ្ទះឲ្យគេនឹងយកតោះភ្លឺចោលលួចអីគេយើងឯងតែដេកយើងសងគេណានឹងបាទបងបានអញ្ចឹងបងទៅយកបងឯងអឺល្អបងការងារល្អយើងធ្វើតាមសមាជិកវោផុនយើងយើងរੋដោយសេចក្តីទៀងត្រង់ហើយអឺបងជួបបងធ្វើការយប់អញ្ចឹងបងឃើញអាអស់ហ្នឹងអាព្រលឹងវិញ្ញាណខ្មោចអីហ្នឹងឯងបងឯងអត់ដែរខ្ញុំអត់ដែរខ្ញុំស្ដាប់មិនជួទៅឃើញវិញ្ញាណខ្មោចមកតិចមកតាមហោគាត់ចុចសាកមើលបាននិយាយសលេងចូលវិសុបន្តិចតែប៉ុណ្្នឹងណាបាទប៉ុន្តែខ្ញុំមនុស្សស្ដាច់ខ្មោចឡងអូប៉ុន្តែអត់ជឿទេនេះខ្ញុំថាអត់ជឿគេអ្នកខ្លះគេថាអត់ជឿប៉ុន្តែខ្ញុំជឿហ្មងអពុមិញបងមកមីឡងខ្ញុំតាំងពីជំនាន់ពលពតមកមីឡងខ្ញុំរាប់នេះណាចង់អាក្បាច់ណាក៏មែនណាអញ្ចឹងខ្ញុំនិយាយអីចង់មកមកមីឡងអត់អស់លើអញ្ចឹងបាទឡងកំពូលឡងឡងមកដល់ពេលនេះទៀតបាទបើថាអនុញ្ញាតឲ្យខ្ញុំនិយាយពី3ឡងបានណាដូចចូលឡងរាប់រយទាំងចង់និយាយអាសំខាន់ខាន់តែ
ំនាន់ប៉ុលពតក៏ស្លាប់ជំនាន់ឥឡូវរាប់មិនស្ញាទៀតអូអូហើយអ្នកខ្លះនិយាយប្រាប់គេគេអត់ជឿគេថាអារម្មណ៍យើងគ្មានអារម្មណ៍ទេមនុស្សខ្ញុំមនុស្សអត់ខ្លាចខ្មោចឡើយខ្ញុំមនុស្សអត់ខ្លាចខ្មោចមនុស្សខ្ញុំខ្ញុំដេកក្នុងព្រៃក្នុងការខ្ញុំអត់ឲ្យខ្មោចស្លាប់មកកណោខ្ញុំមិនខ្លាចទេក៏ប៉ុន្តែខ្ញុំដេកក្នុងការស្វាយខ្ញុំចោលប៉ុនលួចស្វាយពេកខ្ញុំដេកយាមដាក់កំបិតដាក់លឿងវ៉ាអីមកអេមមកភ្លឺមកតោខ្ញុំនៅក្រុមហងទៀតដល់ពេលហើយខ្ញុំដេកដល់ពេលខ្ញុំដេកទៅប្រាប់តែយោយឈើខ្ញុំដេកស្លោគៀហ្នឹងខ្ញុំអត់បាត់ទៀតក្នុងព្រៃឡើយខ្ញុំមកតោនៅក្រុមហងដល់ពេលហើយប្រាប់តែវាយោឈើមកបុកហ្មងមកជាយោឈើបុកដែរបងបាទខ្មោចវាជាយោឈើមករុញមកច្រានមកបុកបងដែរបាទអត់ខ្ញុំឈរនៅបាត់នេះខ្ញុំវាបុកខ្ញុំនៅកន្លែងស្លោគៀហ្នឹងបុកមកបុកឬក៏វាយកខ្លួនវាមកប៉ះយើងហ៎ឈើឈើប្រហែលជាប៉ុណ្ណេះជើងថាឈើអសីអញ្ចឹងវាយកមកវាបុកគប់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 ចំព្រូមុខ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 ហើយប្រាប់តែខ្ញុំខ្ញុំថាយ៉ាចោលមកហើយខ្ញុំរឿងចោលខ្ញុំហ៊ានសម្លាប់ចោលរឿងចោលខ្ញុំអត់ជាទីបំផុតរឿងចោលចោលប្រភេទណាក៏ដោយអ្នកណាក៏ដោយខ្ញុំថាចោលវាលួចព្រៀបរបស់ខ្ញុំលោកព្រះរបស់ខ្ញុំខ្ញុំនៅគុំខ្ញុំគុំថាអីខ្ញុំអត់ខ្ញុំអ្នកប្រាក់អគុយដល់ព្រះហើយភ្លើងដាច់ខ្ញុំប្រាក់ពួកអាភ្លើងថ្ងៃអត់បានប្រាក់ដល់ពេលយប់ហ្នឹងខ្លួនខ្ញុំថាបងអញមិនបាច់ទៅអ៊ីតាទេអាខ្ញុំឃើញចៅវាទៅសឹកមើលអីហ្នឹងខ្ញុំដឹងចៅវាទៅលួចសំបែកលួចអីខ្ញុំហូបដល់ព្រះហើយហើយអីអាអីខ្ញុំចាំព្រៀបព្រៀបខ្ញុំចូល40ព្រៀបមកគូ50000ដែរប៉ុន្តែខ្ញុំឆ្លាញ់មិនអស្ចារ្យមណាទេក៏ប៉ុន្តែខ្ញុំសម្លាញ់ដូចកូនអញ្ចឹងសម្លាញ់ព្រៀបបាទដល់ពេលហើយខ្ញុំឃើញអាចោលួចមន់ហ្នឹងវាទៅរោងខ្ញុំថ្ងៃនេះអត់នៅវាទៅលួចបេះសំបែកពីឡើងក្រុមហូងខ្ញុំយល់បងបងខឹងណាស់អ្នកលួចអ្នកអីមកណាប៉ុន្តែយើងនិយាយពីព្រលឹងខ្មោចហ្នឹងវាមិនខ្មិចបងអាចនិយាយមួយមើលបាទបាទឥឡូវឥឡូវយើងព្រលឹងខ្មោចចាស់ក៏ប៉ុន្តែខ្ញុំខ្ញុំទៅដេកដេកយប់ហ្នឹងដល់ពេលបុកវាបុកខ្ញុំគប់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 ខ្ញុំស្ញាក់មកចៃមនុស្សយ៉ាស់ចោលខ្ញុំមានថាខ្មោចទេខ្ញុំថាមនុស្សដល់ពេលហើយខ្ញុំរាវយកកាដៀវខ្ញុំនៅក្រុមកាដៀវខ្ញុំបុកចាប់ជើងវាយចិច្ចវាងខ្ញុំហក់ទៅបើសិនជាចៅមិញវាកាត់ខ្ញុំងាប់មុនបាត់ហើយខ្ញុំហក់ទៅអត់មានអារម្មណ៍ថាអីអីខ្ញុំឃើញខ្ញុំហក់លុតពីលើរូងខ្ញុំទៅប្រពោះ5ម៉ែត្រខ្ញុំហក់ក្លោតទៅដេញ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 កាត់ខ្ញុំថាកាត់មកណាដល់ដេញដេញកាត់ពេញព្រៃស្វាយដល់ពេលហើយស្ងាត់ទៀតមានមនុស្សណាដល់ពេលហើយដេញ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 តិចភ្លើងវាខ្ញុំភ្លឺតែមកលឺឮឮឃើញហត់តតតតតតជើងអត់ដល់ឡៃតែញរូបប៉ុន្តែជើងអត់ដល់ឡៃដូចហោះមិនដឹងហ៎ពេលបងពេលជប់ជុំការរត់លើវាស្រែរត់លើអីហ្នឹងវាដែរដូចដីយើងឃើញដូចដីហ៎ចន់ស្មៅចន់ស្រែចន់ដីយើងប្រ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 គ្នាព្រលឹងចុងសក់អស់មកលឺតិចមកវាវាវាដាំស្វាយពោះប៉ុនក្រោមនោះឲ្យមានស្មៅមានអីទេវាលមកបាទដីលិតវាលមកប៉ុនអត់ឃើញជើងវាទេពុតហត់អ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 ត់តែខ្ញុំចិត្តភ្លើងវត្តឯងចិត្តបាត់តែបាត់មិនដឹងថាអូខ្មោចបាត់ខ្ញុំចិត្តឃើញឃើញឃើញបាត់ផ្លែនៅឃើញឃើញចឹងប្រាប់បាត់ដល់ពេលបាត់ចឹងទៅចិត្តមើលលើដើមផ្កាយផងផ្លាច់វាឡើងឡើងអីក៏លឿនមកចិត្តឃើញឃើញបាត់បាត់អូពេញភ័យអើខ្ញុំរោរោតែអត់ឃើញដល់កមកក៏គិតថាពពោះអមនុស្សខ្មោចនឹងខ្មោចទៅបាទក៏បងយល់ថាវាជាព្រលឹងវិញ្ញាណខ្មោចដែលមករោបងខ្ញុំខ្ញុំដឹងថាខ្មោចបាទ
អញ្ចឹងអរគុណប៉ុណ្ណឹងចាស់បងណាវាជារឿងទឹកមួយដែរបងយកមកនិយាយថ្ងៃហ្នឹងសិនហើយប៉ុណ្ណឹងហើយជូនពរបងហើយសុខភាពណាបងហើយធ្វើការពេលយប់ចេះហើយសុខសប្បាយតទៅបងសេរីសួស្តីបងប្រុសបានអរគុណជម្រាបលាបងបាទបាទប្រិមត្តស្ដាប់ជាទីមេត្រីចំពោះព្រលឹងវិញ្ញាណអមនុស្សខ្មោចព្រាយបិសាចនេះយើងខ្ញុំកណាបាននិយាយឲ្យថាវាមិនមែនគ្រប់តែមនុស្សទាំងអស់ឃើញទេមិនមែនហើយក៏មិនគ្រប់តែមនុស្សថាខ្ញុំចង់ឃើញខ្មោចកណាអង្គុយនៅផ្ទះបើកភ្លើងបើកម៉ាស៊ីនជែកបើកកង្ហារមើលទូរទស្សន៍ខ្ញុំចង់ឃើញខ្មោចមិនទេមិនអាចទេកណាមិនអាចចឹងកើតទេបាទឬក៏កំពុងតែអង្គុយនៅក្នុងហាងផឹកស៊ីឬក៏នៅក្នុងក្លឹបរាត្រីណាមួយខ្ញុំចង់ឃើញខ្មោចក៏វាមិនអាចដែរនេះស្ថានភាពយើងចង់និយាយពីស្ថានភាពជាក់ស្ដែងណាមួយអញ្ចឹងណាដូចខ្ញុំកណាបានលើកឡើងអញ្ចឹងវាមិនមែនតាមការចង់ឃើញប៉ុណ្ណឹងហើយក៏វាមិនមែនកើតរឿងរ៉ាវនេះគ្រប់តែមនុស្សទឹក10ឃើញទាំង10ទេអញ្ចឹងបានមានបងប្អូនខ្លះលោកជឿថាវាមានព្រលឹងវិញ្ញាណខ្មោចព្រាយបិសាចនឹងហើយក៏មានបងប្អូនខ្លះក៏ថាវាមិនមានទេកុំទីជឿការពិតអត់នឹងក៏ត្រឹមត្រូវអញ្ចឹងការដែលគាត់យល់ឃើញអញ្ចឹងក៏ត្រឹមត្រូវប៉ុន្តែគាត់មានដំណាមណាអ្នកដែលគាត់ឃើញបែបនេះគឺគាត់យល់ឃើញអញ្ចឹងក៏ណាអញ្ចឹងដូចជាសប្តាហ៍មួយណានោះខ្ញុំអត់ចាំសប្តាហ៍ទេតែខ្ញុំបានជម្រាបជូនហើយថាបើយើងចង់ឃើញណាទៅនេះទៅកន្លែងដុតខ្មោចហើយថាប្រជាបូជាខ្មោចហ្នឹងបូជាសពហ្នឹងសុំទោសប្រជាដុតខ្មោចឬបូជាសពហ្នឹងទៅបាទធ្វើតាមលំនាំដែលខ្ញុំប្រាប់ទៅហើយបើសិនជាកើតហេតុការណាមួយកើតឡើងសម្រាប់ខ្លួនឯងអានឹងយើងមិនដឹងមិនឮទេអានឹងពួកលោកអ្នកចង់សាក់របស់ហើយរៀបខ្មោចដើមជាជ្វាណាខ្ញុំនិយាយពីមុនមកហើយហ្នឹងអានឹងបើមានសាក់របស់ទៅនឹងខាងមនុស្សប្រុសកណ្ដាអានឹងវាអញ្ចឹងបងប្អូនវាអញ្ចឹងខ្ញុំពីមុនមកក៏មិនជឿដែរថាមិនមានទេវាអត់ខ្ញុំជឿថាអូមានមិត្តភ័ក្តិមានអ្នកដែលស្គាល់គ្នាអីចឹងទៅគាត់បានរៀបរាប់យើងស្ដាប់គាត់យើងដាក់អារម្មណ៍ដាក់ចិត្តជាមួយនឹងការនិយាយផងគាត់ដល់ទៅពេលគាត់និយាយមកអូវាសំរុំអីប៉ុន្តែខ្ញុំនៅតែមិនជឿប៉ុន្តែយើងស្ដាប់មានអារម្មណ៍ថាខ្លាចតិចតួចទេកណ្ដាកណ្ដាយើងចឹងគាត់ថាអូយើងយល់ឃើញចឹងហើយគាត់ជឿប៉ុន្តែសម្រាប់ខ្ញុំកណ្ដាអត់ជឿដល់ទៅពេលខ្លួនឯងដែលធ្លាប់ជួបអញ្ចឹងទៅប៉ុន្តែមិនមានជួបថាអូដល់យប់លុបឯងឃើញខ្មោចលងអីចឹងទីកាលណាជួបជាមរិញគង្វាលឬក៏យើងក៏បានជួបតាមការជួបនឹងបងប្អូនជាប្រវត្តិឯផ្សេងៗគាត់និយាយមកដាក់អារម្មណ៍ជាមួយគាត់ហ្នឹងយើងចាប់ដើមជឿជឿបានយើងដំណើរការកម្មវិធីរហូតមកដល់ដល់ហ្នឹងអញ្ចឹងដូចមានបងប្អូនម្នាក់គាត់និយាយត្រូវ cannot subscribe David បានន័យថាយើងពិបាកនឹងបរិយាយអំពីអារម្មណ៍អ្នកដែលបានជួបវាខុសពីអារម្មណ៍អ្នកដែលមិនបានជួបវាខុសគ្នាដាច់អ្នកដែលបានជួបក៏យកអារម្មណ៍បែបអញ្ចឹងអីដូចខ្ញុំ
មានការលើកឡើងអញ្ចឹងអ្នកដែលបានជួបអញ្ចឹងទៅគាត់មានដំណាក់ដំណាហេតុផលប្រកបជាមួយជា2អ្នកដែលអត់ជួបជាមួយជា2កណារឿងរ៉ាវហ្នឹងអញ្ចឹងព្រលឹងវិញ្ញាណសម្រាប់កម្មវិធីក៏ដូចជាខ្ញុំកណានៅតែនិយាយថាវាមានបាទជឿមិនជឿគិតថាលើការយល់ឃើញនិងពិចារណារបស់អស់លោកអ្នករៀងៗខ្លួនតែប៉ុណ្ណោះបាទអានេះដែលយើងចង់បរិយាយខ្លះៗសង្ខេបកណ្ណាហើយអ្វីដែលខ្ញុំចង់ចែករំលែកជាព័ត៌មានសម្រាប់បងប្អូនប្រជាពលរដ្ឋវាឆ្ងាយពីកម្មវិធីហើយសម្រាប់ព័ត៌មាននេះអញ្ចឹងពួកខ្ញុំអត់មានពេលវេលានិយាយវិស៊ូទេមានតែពេលវេលាពេលព្រឹកម៉ោង7ដល់ម៉ោង8រៀងរាល់ថ្ងៃច័ន្ទសុក្រកម្មវិធីផនចៅអបថំវិញតែប៉ុណ្្នឹងហើយនឹងរៀងរាល់ថ្ងៃសៅរ៍អាទិត្យតា2ថ្ងៃសៅរ៍អាទិត្យហ្នឹងឯងអញ្ចឹងយើងមានពេលតិចទៅហើយក៏ចង់ជ្រៀតអំពីព័ត៌មាននេះតាមដល់បងប្អូនប្រិមអ្នកស្ដាប់កណាហើយលោកខ្ញុំជឿថាបច្ចុប្បន្ននេះសម័យនេះបច្ចេកវិទ្យាហើយបងប្អូនយើងក៏មាននៅបណ្ដាញសង្គមប្រើប្រាស់ទូរស័ព្ទ smartphone កាន់គ្រប់ដៃអញ្ចឹងបងប្អូនខ្លះក៏គាត់បានយល់ដឹងច្រើនក៏ប៉ុន្តែបងប្អូនខ្លះហ្នឹងក៏អាចថានឹងឆក់ល្វែងក៏មានអញ្ចឹងណាអាចថានឹងឆក់ល្វែងជាពិសេសអំពូមីងបាទដែលនៅតំបន់ដាច់ស្រយាលឬក៏នៅតាមបណ្ដាខេត្តបាទអញ្ចឹងហើយការជំរាបជូននេះអាចថានឹងឮទៅដល់បងប្អូនដែលមានយុទ្ធសាស្ត្រក្នុងការបោកប្រាស់តាមទូរស័ព្ទដៃនឹងខ្ញុំចង់និយាយពីរឿងនឹងបើសិនជាឆាជីវិតខ្ញុំនេះជួប3ដងកណាមកម្ដាយខ្ញុំជួបម្ដងហើយបានចាញ់បោកគេហើយខ្ញុំឈឺចាប់ចង់ចែកម្លេះទៅហើយខ្ញុំទុំជួបប្រហែលជាថា2សប្តាហ៍មុនហ្នឹងបាទចំពោះរឿងរ៉ាវហ្នឹងកណាបើសិនជាបងអូនកំពុងតាមដានស្ដាប់ខ្មោចនេះដែរនេះជប់បានជប់ទៅគុំធ្វើចឹងខ្ញុំក៏តែចង់ចែករំលែកថាសកម្មភាពនៃការបោកប្រាស់តាមទូរស័ព្ទដៃនេះគឺមានគ្រប់រូបភាពហើយបងប្អូនឃើញមែនទេទូរស័ព្ទមកយើងចឹងបងប្អូនស្ដាប់បន្តិចទៅស្ដាប់គាត់និយាយបន្តិចទៅដូចជាមិនខាត់ពេលវេលាទេតែបើសិនជាពេលវេលាកំពុងតែមកមានញឹកខ្លាំងដែលមិនអាចដកឃ្លាបានណាណាអានឹងបងប្អូនលៃលោកបិទក៏បិទទៅមិនចង់និយាយក៏អត់ទៅតែអាចថាស្ដាប់គាត់និយាយក៏ថាបាននឹងឯងជាទូទៅពួកគាត់តែងតែខលមករយយើងតាមរយៈប្រព័ន្ធលេខ smart នឹងតែម្ដងបើសេខាមិនស្រូវទេបើសេខាយើងនិយាយគិតលុយបើ smart ដូរលុយ1ដុល្លារបានប្រមាណ100ដុល្លារនោះបាទនិយាយតបបែកប្រពុំវត្តស្គលទៀតក៏មិនអីដែរហើយអស់នឹងហើយបញ្ចូលលុយដូរបានទៀតនឹងអញ្ចឹងបានពួកគាត់នឹងប្រាប់ប្រព័ន្ធនឹងច្រើនបាទអញ្ចឹងខ្ញុំកណាទទួលពីម្សិលពីសប្តាហ៍មុននឹងចុះខលមកបាច់បាទសួរនាំខ្ញុំស្ដាប់សិនខ្លាចខ្ញុំឈ្នះរង្វាន់មែនព្រោះខ្ញុំប្រើវិញដែរកណាខ្លាចគេចែកប្រាក់100,000ហ្នឹងពិតប្រាកដមែនពីវិញជាមួយចុះពីបាទស្ដាប់យូរយូរទៅប្រហែលជា5នាទីក៏ឲ្យខ្ញុំនឹងទៅបញ្ចូលការទូរស័ព្ទថាខ្ញុំនឹងឈ្នះទឹកប្រាក់100,000ដុល្លារពីធនធានគីនេះមួយ
ដែលមានការចាប់លេខខ្ញុំនឹងពីស្ថានីយ៍ទូរទស្សន៍នេះមួយនោះពីរកណាអញ្ចឹងមកហើយក៏វែងឆ្ងាយទៅមុខទៀតទៅយើងកាត់កាត់ថាតម្រូវបងប៉ណ្ណេះប៉ណ្ណេះដើម្បីទៅដល់ប្រាក់ប៉ុណ្ណឹងបងប្អូនត្រូវគិតថាបើសិនជាសុកសុកឲ្យយើងទៅបងលុយប៉ណ្ណេះប៉ណ្ណោះដើម្បីទៅបើកប្រាក់រង្វាន់អីជាមួយជុកពីរបងប្អូនគិតឲ្យមែនទេណាអានឹងមួយយករូបភាពនឹងរូបភាពជាច្រើនដែលបងប្អូនកន្លងមកដើរតួជាសាច់ញាតិបងប្អូនដែលជួបឧបតវហេតុណាមួយដែលកាត់ឡើងអញ្ចឹងទៅសម្រាប់សុំតួដែលខ្ញុំនិយាយត្រង់បងប្អូនខ្លះដែលគាត់ឆោតគាត់ងាយចាញ់បោកមែនតែបងប្អូនខ្លះគាត់មិនងាយទេចុះថាបងប្អូនមិនសម្លេងមែនអញ្ចឹងផងមិនដែលស្គាល់ហៅឈ្មោះខុសពេកខ្លះរបៀបនៃការនិយាយហ្នឹងបត់បែកណាស្របយើងហើយសួរយើងចង់ការសួរឈ្មោះយើងពីម្ដងខ្លះយើងនឹងនិយាយឈ្មោះកុហកដល់ពេលវាប្រខែដែរកាឡប៊ីគេថាការនិយាយចោះនិយាយឡើងដើម្បីតេះយើងដែរប៉ុណ្ណឹងអញ្ចឹងគួរតែមានការប្រុងប្រយ័ត្នតែមែនទេណែអានឹងរឿងប៉ិតណាអញ្ចឹងបើសិនជាវាយកឈ្មោះថាជាស្វាមីរបស់បងប្អូនជាប្រពន្ធរបស់បងប្អូនជាកូនជាក្មួយជាជីតាតោជួបចេះចោះមួយចោះពីរបើអាចទូរស័ព្ទទៅសម្បីខ្លួនទៅខ្ញុំជឿថាសាច់ញាតិពិតជាមានលេខទូរស័ព្ទដៃខ្លួនឯងពិតជាមានណាបើមិនចាំទេសួរសមាជិកគ្រួសារណាមួយប៉ុនយើងឥឡូវលេខអ៊ំលេខម៉ាក់ខ្ញុំភ្លេចលេខគាត់ដែរព្រោះថាគាត់ជាមួយឥឡូវខ្ញុំចង់ខលទៅអ៊ំមើលគាត់ថាជួបបាត់តែវហែនចេះមួយចោះពីរឥឡូវខលទៅអ៊ំតេះមួយអ៊ំអ៊ំមានចេះចោះមួយគាត់ថាអត់ទេអាហ្នឹងវាបោកប្រាស់មិនយីច្រើនទេណែនឹងតើបើសាត្រូវឆ្នោតត្រូវអីណាអូបងមក2000 1000ដុល្លារចេះមួយចុះពីរដើម្បីបានជាគណនីដើម្បីគេដាក់លុយឲ្យចូលអីចេះមួយចុះពីរអូនិយាយដូចអ្នកធ្វើការវិសុខនិយាយដូចអ្នកធ្វើការទូទាស់ចឹងកដាដើម្បីអីដើម្បីបោកចេះមួយចុះពីរហើយបើសិនជាត្រូវរង្វាន់មែនគេអត់មានឲ្យយើងត្រូវបង់អីទាំងអស់ទៅបងអីទេបាទហើយស្ដាប់ទៅគេមិនចំណាយពេលលាត្រឹមរង្វាន់យីមួយយើងចាប់ពី10នាទីឡើងដើម្បីតេះយើងទេនិយាយតែ3 4 5នាទីហ្នឹងគឺចប់បាត់ហើយកណ្ដាលដែលខ្ញុំចង់ចែកម្លេចណានឹងវាមានតាមទូរស័ព្ទគ្រប់រូបភាពទៀតដែលខ្ញុំមិនដឹងថានឹងមានការបោកហ្នឹងវាមានតាមទូរស័ព្ទហ្នឹងវាមានរូបភាពបែបមិនចេញមកទៀតទេណាវាមានអាចមានច្រើនកណ្ដីទៀតកន្លងមកយើងឃើញហ្នឹងនៅក្នុងបណ្ដាញសង្គមហើយមានតាមបោកតាម Facebook អីណានៃផ្ញើនេះផ្ញើនោះមកចេះមួយមានតែជនបរទេសបោកមកខ្មែរយើងទៀតខ្ញុំនេះមាននារីជនជាតិបរទេសទៀតតាម Facebook អីសួរចោះសួរឡើងសុំអីណា iTunes អីអីណាដើម្បីផ្ញើប្រាក់ផ្ញើអីចេះតែមានហ្មងអាហ្នឹងវាអញ្ចឹងមានខ្លះបងប្អូនយើងឃើញហើយចាញ់អស់រាប់ម៉ឺនអញ្ចឹងខ្ញុំឆ្ងល់តើហេតុអីបានលោកអ្នកចាញ់អញ្ចឹងចាញ់បោកគេអញ្ចឹងរហូតដល់គាត់គិតខ្លីគាត់តូចចិត្តណាអញ្ចឹងប្រយ័ត្នប្រយែងយើងឡាយធម្មតាស្អែកណាបងប្អូនណាហើយអាហ្នឹងអញ្ចឹងហើយខ្ញុំបានមើល Facebook នោះមួយអាប្អូនបោកគេនឹងបានប្អូនស្រីនោះសម្លេងព្រួយព្រោះហើយស្ដាប់ចោះស្ដាប់ឡើងអីចេះចោះមួយចោះពីរសុំញ៉ែគេធ្វើសងសាមកវាចេះតែមានហ្មងអ្នកឯងអាចនឹងបានថាញ៉ាបងប្អូនណា
ចឹងអានេះខ្ញុំគាត់តែជាចៃរំលែកនៅព័ត៌មាននេះដើម្បីជីជីការដាស់អារម្មណ៍បងប្អូនឲ្យមានការប្រុងប្រយ័ត្នគ្រួសារម្ដាយខ្ញុំនឹងគាត់ជួបផ្ទាល់ហើយខ្ញុំក៏ធ្លាប់មានគេទូរស័ព្ទមកតែបោកវាមិនបានព្រោះយើងដឹងអញ្ចឹងបងប្អូនប្រយ័ត្នប្រយែងមែនទែនហើយខ្ញុំក៏ជួយការពារសម្រាប់ក្រុមហ៊ុនផ្សេងផ្សេងដែលគាត់សុំពេលវេលាយើងអើយនិយាយយើងតាមដានស្ដាប់គាត់ទៅដូចជាមានក្រុមហ៊ុនធានារ៉ាប់រងខ្លះគាត់បានទូរស័ព្ទមកទំនាក់ទំនងផ្ដល់ព័ត៌មានអីអញ្ចឹងគាត់អាហ្នឹងគេហៅថា marketing តាមការចែករំលែកទៅដល់អតិថិជនជ្រាបតាមរយៈទូរស័ព្ទដៃដល់បងប្អូនខ្លះក៏គាត់ថានេះមកបោកអញដែរអញ្ចឹងយើងស្ដាប់ហេតុផលសិនទៅកណាយើងស្ដាប់ហេតុផលអីអញ្ចឹងសិនទៅបាទត្រូវរង្វាន់បងប្អូនឈឺឬក៏បងប្អូនជប់នេះជប់នោះឲ្យបង់លុយអាហ្នឹងມັນបោកបាទរង្វាន់សុកសុកឆ្នាំ10000ដុល្លារឆ្នាំ5000ដុល្លារឆ្នាំ1000ដុល្លារវាមិនអាចទេវាមិនដាច់លុយណោះហោះមកឲ្យយើងមិនទាំងធ្វើអីផងបាន1000ដុល្លារបាន10000ដុល្លារទេបងប្អូនណាមិននេះមិនអាចដល់ថ្នាក់នឹងទេនេះខ្ញុំគាត់តែចូលយកកម្មវិធីនេះដើម្បីចែកលេខបងប្អូនចង់បងប្អូនចង់កម្មវិធីដើម្បីជ្រៀតអារម្មណ៍បងប្អូនតិចឲ្យមានការប្រុងប្រយ័ត្នតែប៉ុណ្្នឹងទេបើមិននិយាយចឹងគ្មានម៉ោងណានិយាយឲ្យបងប្អូនដឹងទេហើយខ្ញុំនិយាយនេះអ្នកដែលគាត់បងប្អូនដែលធ្វើអញ្ចឹងកំពុងខឹងខ្ញុំកណានេះយេមួយនេះនិយាយដើមអញហើយនិយាយស្ដាយអញវើយឲ្យគេដឹងថ្ងៃអ្វីក៏ដោយបើយើងធ្វើអាក្រក់មុនក្រោយវាកុំអស់លក្ខទេបើតែគេចាប់បានយើងនេះណាបើអាចជប់ទៅផលិតបងប្អូនដែលលោកពេលខ្លះលោកជឿជាក់លោកធម្មតាលុយណាគេចង់បានដល់គាត់ឃើញលុយច្រើនគាត់អីចឹងទៅវាបកកែ lobby និយាយឲ្យយើងជឿជាក់វា logic បតិពីមកកាលាទៅមកកាលាទៅស្ដាប់ទៅពេលខ្លះយើងជឿចឹងយើងចាញ់ហើយអញ្ចឹងឯងដែលគេហៅថាការចាញ់បោកតាមទូរស័ព្ទដៃឬក៏បណ្ដាញសង្គមក្នុងរូបភាពណាមួយចឹងសូមបងប្អូនមានការប្រុងប្រយ័ត្នហើយជាមួយគ្នានេះយើងពេលវេលាយើងក៏ដល់ចុងក្រោយហើយយើងនឹងបន្តការផ្សាយ2ម៉ោងពេញនេះណានៅវេលាថ្ងៃស្អែកបន្តទៀតម៉ោង 9:10 នាទីឬក៏ 9:00 តិចតួចត្រូវនឹងម៉ោង 21:00 ជាងហ្នឹងដល់ម៉ោង 10:00 ពីកម្មវិធីខ្មោចនិទានរន្ធត់ដែលយើងបដោតតែលើរឿងរ៉ាវអស់ហ្នឹងគណៈហើយជូនពរលោកអ្នកនាងកញ្ញាប្រកេនពរប្រសងគណៈគុណម្ចាស់គ្រប់ព្រះអង្គសូមឲ្យលោកអ្នកនាងកញ្ញាជួបប្រទេសតែសេចក្តីសុខសុខសบายសំណាងល្អប្រសងដឹកគុណម្ចាស់ប្រកេនពរដឹកគុណដូចគ្នាហើយសុវត្ថិភាពក្នុងការធ្វើដំណើរទីចិត្តទីឆ្ងាយទាំងអស់គ្នាបងប្អូនណាហើយប្រុងប្រយ័ត្នក្នុងការធ្វើដំណើរហើយជូនពរសុខសប្បាយយើងបន្តជួបគ្នានៅវេលារាត្រីថ្ងៃអាទិត្យទី5កើតខែបកុនបន្តទៀតកណាត្រូវនឹងថ្ងៃអាទិត្យទី10មីនាកណាពេលនេះវត្តមានខ្ញុំកណាខ្ញុំបាទអ៊ំកុសលសូមក្រាបថ្វាយបង្គំលានិងសូមជម្រាបលាត្រឹមតែប៉ុណ្ណេះសិនកណារាត្រីសួស្តី Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.